Anh này liên tục nhá, hát mì liên tục online không? Ba ba mì liên tục online. Ok, lô khai nè ạc máu đừng tùm lời. Ồ, lục nhà ấy nhóm ta, lệch cực. Chá nhôm à dạng xịt bẹ đôi mà sao mình sao mình bà lão hay nâng bọc bọc vào đấy អូសំណួរស្រួលស្រួលណាស់តែស្រួលមែនតើតោះយើងតាំងចិត្តនមស្ការទាំងអស់គ្នាណាអ្នកមោតាសៈភគវតាអរហតាសម្មាសម្ពុទ្ធាសៈអ្នកមោតាសៈភគវតាអរហតាសម្មាសម្ពុទ្ធាសៈអ្នកមោតាសៈភគវតាអរហតាសម្មាសម្ពុទ្ធាសៈកណាជាដំបងសូមនមស្ការបន្តគ្រប់អង្គក៏ដូចជាគ្រប់សន្តសានសទាំងអស់ដោយសពរដងថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃការសិក្សារូបបរិឆេទក៏ជាថ្ងៃចុងក្រោយនៃការសិក្សាអភិធម្មថ្នាក់មូលដ្ឋាន4បរិឆេទចេតសិករូបនិងនពាអញ្ចឹងនៅក្នុងរូបបរិឆេទយើងរៀនគឺយើងរៀនដល់អីគេរៀនដល់ណាអីរៀនដល់រឿងទី5រឿងទី1រៀនរឿងអីរូបសមុទ្រទេរឿងទី2រៀនរូបវិភាគរូបរឿងទី3រឿងរូបសមុទ្រឋានរឿងទី4រូបកលាបបៈរឿងទី5រូបប្រវត្តិកមៈហៅថាការប្រព្រឹត្តទៅនៃវិថីរបស់រូបអញ្ចឹងការប្រព្រឹត្តទៅនៃវិថីរបស់រូបហ្នឹងតើការប្រព្រឹត្តទៅនៃកម្មជ្រូបជាដើមកាលណាខ្ញុំប្រើពាក្យថាកម្មជ្រូបជាដើមហ្នឹងសំដៅដល់អីខ្លះទៅណោះសូមឲ្យពួកគាត់រៀនឆ្លើយណាខេឡុងចាសូមឲ្យពួកគាត់រៀនឆ្លើយពីព្រោះខ្ញុំចង់ដឹងថាតើការយល់របស់គាត់ហ្នឹងដល់កម្រិតណាដែរអញ្ចឹងការដែលប្រើពាក្យថាជាដើមឧទាហរណ៍ថាគេនិយាយចក្ខុជាដើមចក្ខុជាដើមហ្នឹងគឺសំដៅដល់ចក្ខុពាក្យថាជាដើមហ្នឹង4ទៀតដែលជាសោតខេណៈជីវហាកាយៈហ្នឹងមកហើយតើនេះឧទាហរណ៍ថាខ្ញុំសំដែងថារូបប្រវត្តិកមៈដែលសំដែងអំពីការកើតឡើងនិងការរលត់ទៅចុងក្រោយនៃរូបកើតឡើងព្រោះកម្មជាដើមកាលណាគេនិយាយអំពីព្រោះកម្មជាដើមច្បាស់ជាមានចិត្តឧតុនឹងអាហារមកហ
ចឹងជាដើមក្នុងទីនេះដូចជាអាចចឹងជាអាចមានដូចតទៅមែនទេយើងប្រើពាក្យជាអាចមែនទេចឹងនៅក្នុងភាសាបាលីគេប្រើអតិស័ព្ទជំនួសឲ្យពាក្យជាដើមជាដើមនឹងមានន័យថាបើសិនជាគេចង់និយាយរឿងមួយដែលយើងបានស្គាល់រួចហើយរឿងដែលគេអត់យើងអត់ទាន់ស្គាល់គេរៀបរាប់យើងខាងដើមមែនទេតែនៅពេលដែលរឿងនឹងយើងស្គាល់រួចហើយគេអត់រៀបរាប់មកត្រែលទៀតទេគេគ្រាន់តែប្រើពាក្យជាដើមឬក៏ប្រើពាក្យតថាក៏ដូចគ្នាដែរដូចគ្នាណាដូចគ្នារឿងដែលគេធ្លាប់និយាយហើយនឹងតើណាបងឬក៏ជាដើមអ្វីណាដែលគេធ្លាប់បាននិយាយមកពីមុនហ្នឹងអាណាគេមុនបន្ទាប់មកស្អីគេអនុងឯងជាដើមតើណាបងចាអញ្ចឹងដែលយើងហៅថាយើងនិយាយលេងប្រឡំមែនខ្លះយឺរឿងថាយកចេតាពីអីហ្នឹងដោយសារអីយើងយល់តាំងពាក្យថាអត់ជាដើមនឹងបានដល់អីយើងយល់ថាអ្វីនេះក្នុងកបរិបត្តិនេះគេកំពុងនិយាយរឿងអីនឹងហើយគេហៅថាបណ្ឌិតហើយអញ្ចឹងបើសិនជាគេរៀបរាប់មកដែរដូចកូនក្មេងហីកូនក្មេងមានសិភៅរបស់សាលាមួយដាក់ថាពាលៈពិពោតិកាអញ្ចឹងបើយើងប្រើពាក្យខ្មែរយើងប្រើពាក្យពាលឃើញពាលទេបាលីអានពាលៈអញ្ចឹងហីក្មេងកំពីសម្រាប់ក្មេងដែលមិនទាន់ចេះរៀនអញ្ចឹងនិយាយដែរក្មេងគាត់ត្រូវយើងត្រូវនិយាយដែរណាអូនអើយចាអូនមួអីហ្នឹងមួទេវីម៉ាក់អូនមួអីហ្នឹងមួអីចឹងទៅប៉ាអូនមួអីអូនកាន់ធ្វើអីនេះសួរដែរណាដើម្បីឲ្យគាត់ចាំអញ្ចឹងហ៎អញ្ចឹងប៉ាណាដែលយើងនិយាយដែរអញ្ចឹងគេហៅថាពាលៈពិពោពាលៈក្មេងក្មេងត្រូវការញាក់ដែរតែពេលចាស់ហើយមានឥន្ទ្រីយ៍ចាស់ខ្លាហើយមានបញ្ញានេះបើនិយាយពីវ័យសតែជាវ័យដែរអាចជាហេតុកើតបញ្ញាបានចាប់ពី3ជាងដល់40ជាងហ្នឹងគឺសតែវ័យដែលកំពុងតែមានអាចមានបញ្ញាការថាហេតុកើតនៃបញ្ញាដោយសារអីឥន្ទ្រីយ៍ក៏ចាស់ខ្លាការជួបប្រទះរឿងរ៉ាវផ្សេងក៏ច្រើនអញ្ចឹងនឹងគឺជាហេតុកើតបញ្ញាមួយដែរតើនេះដូចក្មេងគាត់បានតែចាំទេប៉ុន្តែសួរថាបទពិសោធន៍ជីវិតអីផ្សេងគាត់ធ្លាប់ទេអត់ធ្លាប់ទេមកបរៀនសោមនោសាសហកតាំងតថកតសម្បយតាំងអសង្ខារិកមេកាំងសសង្ខារិកមេកាំងគាត់ចាំចិត្តដែលប្រព្រឹត្តទៅមួយអិនលើដោយសោមនោសវេទនាប្រកបដោយការយល់ខុសមិនមានអ្នកដឹកនាំមួយដួងមានអ្នកដឹកនាំមួយដួងគាត់ចាំអញ្ចឹងតែសួរហ្នឹងស្អីគេក៏យល់ទេព្រោះគាត់មិនធានជួបអាលោភៈនឹងស្អីអតោសៈនឹងអីផងនឹងដឹងថាទីអីបានយំតែគាត់សួរថាយំនឹងដឹងអតោសៈអត់អត់ដឹងមែនទេតែយើងដឹងហើយលើដឹងអញ្ចឹងយើងចូលទៅមេរៀនរបស់យើងវិញរៀនអំពីរូបប្រវត្តិកម្មៈអញ្ចឹងប្រវត្តិនឹងគឺការប្រព្រឹត្តទៅចាប់ពីបដិសន្ធិការរហូតដល់ចតិការនឹងក្នុងចន្លោះនឹងគេហៅថាប្រវត្តិកម្មបើសុំបីបើសិនយើងញែកតែទូចទៀតពីឧបាទកណៈរហូតដល់ភង្គកណៈក៏អាចន្លោះថេតៈនឹងក៏គេហៅប្រវត្តិកាលបានដែរអញ្ចឹងចន្លោះរវាងបើសិនជាយើងនិយាយមកហូលនៃឡាយរបស់យើងហ្មងមកឡាយមកជីវិតរបស់វត្តរបស់ជីវិតរបស់យើងហ្មងពីបដិសន្ធិរហូតដល់ចតៈនឹងគេហៅថាប្រវត្តិកាលតែបើយើងនិយាយខណៈតូចបានទេបានទៀតឧបាទកណៈរហូតដល់ភង្គកណៈឧបាទកមិនកើតឡើងតែតាំងនៅហើយភង្គកណៈមិនរ
លោកអាសំបីតែប៉ុណ្្នឹងក៏គេអាចហៅប្រវត្តិកាលបានដែរតើណាចឹងចាអញ្ចឹងគេប្រាប់ថាក្នុងរូបប្រវត្តិកមៈហ្នឹងឬក៏ហៅថាលំដាប់នៃការកើតឡើងនៃរូបការកើតឡើងលំដាប់នៃការកើតលូកកើតរូបនៅក្នុងកាមភូមិកាមភូមិមានប៉ុន្មាន11អបាយភូមិ4សុគតិប៉ុន្មានសុគតិ7នៅក្នុងសុគតិ7នោះមានមនុស្ស1និងទេវតា5 6អញ្ចឹងគេប្រាប់ថាសព្វពានិពេបណេតានិបណៈចំណែកឯណារូបទាំងអស់ឬក៏រូបនៅក្នុងកាមភូមិសព្វពានិពេសុំ3ទាំងអស់រូបមានរូបទាំងអស់មានមានមាន28រូប28ទាំងអស់រូបានិកាមេណាកាមលោកេយថារហង្គអនុណានិអនុណានិបវត្តយ៉ាងឧបលភ័ណ្ឌលភ័ណ្ឌតិមានន័យថាម៉េចមានន័យថាចំពោះកាមភូមិកាមភូមិ11ណារូបទាំងអស់រូបទាំងអស់មាន28រូបទាំងអស់មានចំនួន28ហ្នឹងរមែងកើតឡើងបានទាំងអស់អត់ខ្វះសូម្បីតែមួយរូប28មានអីខ្លះរំលឹកឡើងវិញចាបើយើងនិយាយពីគឺមហាភូតរូប4និងឧបាទាយរូប24ចុះបើយើងនិយាយដល់11ប្រភេទមានមែនមហាភូតរូប4បសាទរូប5កោចរៈរូប4ភាវរូប2ហតយៈរូប1ជីវតៈរូប1អាហារៈចរូប1អីគេវិញ្ញត្តិរូបបរិច្ឆេទរូប1វិញ្ញត្តិរូប2វិការៈរូប3លក្ខណៈរូប4អញ្ចឹងគេប្រាប់ថានៅក្នុងកាមលោកហ្នឹងរូបទាំងអស់ដែលមានចំនួន28ដែលយើងរាប់មិញហ្នឹងមានទាំងអស់មានទាំងអស់អនុណានីនេះមិនខ្វះសូម្បីតែមិនខ្វះសូម្បីតែមួយយថារហង្គតាមសំគូតាមសំគូហ្នឹងមានន័យថាម៉េចពេលបដិសន្ធិកាលហ្នឹងវាមិនមែនកើតម្ដង28ទេតើណាពេលបដិសន្ធិកាលនឹងវាមិនមែនកើតម្ដង28ទេវាកើតបានក្នុងគណៈបដិសន្ធិកាលនឹងវាកើតបានខ្លះអញ្ចឹងទៅបន្តមកទៀតក្នុងប្រវត្តិកាលនឹងក៏កើតតាមលំដាប់អញ្ចឹងទៅតាមប្រភេទសត្វទៀតតើនេះអញ្ចឹងប្រភេទសត្វអបាយភូមិនឹងកើតអីប្រភេទសត្វដែលជាកបិសិយៈនេះដែលតាំងក្នុងសបូននឹងតាំងក្នុងសុទ្ធនឹងកើតអីអញ្ចឹងទៅយថារហង្គនឹងហើយឧទាហរណ៍តកតងនឹងភេទបើស្រីវិញមានទាំង2ដែរភាវរូបមិនមាន2មិនអញ្ចឹងហ៎បើស្រីបានតែ1ទេមែនទេរដ្ឋារហង្គនឹងគឺក្នុងន័យហ្នឹងឥឡូវបើយល់ត្រួសត្រាស់ហើយតិចទៀតនឹងមកតារាងហើយព្រោះតើយើងរៀនលំអិតពេកដល់ពេលយើងអត់ឃើញខ្វះពេលរំលឹកមេរៀនអញ្ចឹងយើងអ្នកសៅអាទិត្យនេះយើងនៅពេលតែ2ថ្ងៃដើម្បីរំលឹកមេរៀននៅក្នុងការធ្វើលំហាត់ប្រឡងដោយសារយើងប្រឡងដូចជាប៉ះថ្ងៃ31អញ្ចឹងហ៎31ថ្ងៃសៅអត់ទេ Yes អញ្ចឹងយើងនៅសល់តែមួយសប្តាហ៍ទៀតទេមែនទេព្រោះថ្ងៃនេះ20ជាងទេមែនទេអង្គនេះ10 18យើងនៅសល់2សប្តាហ៍ឬសល់1តែ1ណាអូខេតោះអញ្ចឹងបដិសន្ធិយ៉ាងបណៈបណៈមកទៀតណាអញ្ចឹងបណៈនេះគឺចំណែកឯ
ចំណែកឯគេចំណែកឯលំដាប់រូបឬក៏រូបទាំង28មែនទេផើផើតូចសិនណាតិចទៀតតិចទៀតចាំមើលផើធំណាមកខេឡុងប្រាប់ទំព័រផងដោយសារអីខ្ញុំប្រាប់ទំព័រអត់បាននេះដោយសារខ្ញុំកាន់សភើធំអញ្ចឹងអ្នកដែលគាត់មានសភើកាន់សភើតូចខេឡុងចាំជួយរឿងទំព័រអញ្ចឹងនៅក្នុងបដិសន្ធិកាលបើចំណែកឯនៅក្នុងបដិសន្ធិកាលវិញសង្ខេតជាយើងស្គាល់សង្ខេតជាអីមើលដាក់ខេឡុងដាក់រូបមួយមើលអារូបថ្ងៃមុននោះតាមពិតយើងមានអស់ហើយតែយើងវល់ដល់ភ្លេចទៅរហូតមែនទេភ្លេចរហូតមែនទេអញ្ចឹងនេះសង្ខេតជាកំណើតណាពួកចលែនពួកកើតពីសត្វល្អិតកើតពីញើសក្អែលកើតពីភក់ជ្រាំអីហ្នឹងតើណាបើនេះអោបាតិបៈកំណើតអញ្ចឹងអោបាតិបៈកំណើតនេះមានតាំងទេវតាកើតមកធំភ្លាមនរកក៏អញ្ចឹងដែរអត់មានទូចសិនឲ្យបានធំទេតើណាបន្តមកទៀតនេះជាលាភូជៈនេះយើងនេះយើងយើងនេះយើងនេះយើងយើងនេះយើងអញ្ចឹងនេះនេះបងនេះមួយទៀតអញ្ចឹងពីរហ្នឹងអាចហៅឈ្មោះម្យ៉ាងទៀតកបស័យយៈនៅក្នុងសភៅយើងមានណាឃើញមានកបស័យយៈឯងកពជឹងផសស្អេកពជឹងផចឹងពីរហ្នឹងគេហៅថាកបស័យយៈបកុលណាបកុលដែលតាំងនៅក្នុងកររបស់ស្ត្រីនិងបកុលដែលតាំងនៅក្នុងសុទ្ធអីអ្នកគ្រូនេះហៅសត្វសើបកុលបានទេហៅសត្វបកុលបានអត់ទេថៃបើមិនបានបើយើងបកុលយើងហៅយើងថាខ្លួនឯងសត្វដែរមិនចឹងអញ្ចឹងសត្វក៏បកុលក៏សត្វឈ្មោះកំណើតកាពីដៃកណែកណែដោយសារអីដោយសារតែគាត់អាស្រ័យស្រោមទេកណែហួរថ្ងៃនេះយើងឆ្ងាញ់ទេនេះពងទាកូនញ៉ាញ់ទេណែគេអស់កម្លាំងឯងដាក់ពងទាកូនសិនណាអ្ហ៎នេះអ្នកហាត់ប្រានវិញពងទាត្រូវញ៉ាំអសរស6គ្រាប់ហើយយល់ឃើញថាពេលដាក់ក្នុងទូទឹកកកទៅងាប់ហើយងាប់ជីវចិនត្រីហើយអីគេដោយសារតិចសេតនភាពតែនៅក្នុងជីវចិនត្រីនាមនឹងរូបនិយាយថាម៉េចមានអ្នកចាំហ៎មានអ្នកចាំជីវតន្ត្រីហ៎សភាវៈដែលរក្សានៅសហជាតធម៌ឲ្យនៅស្រស់
សភាវៈនោះហៅថាជីវតិនត្រីចុះបើដាក់ទូតកក្រស្អុយក៏ឆាប់ស្អុយអញ្ចឹងងប់អត់ទេញុំឲ្យគិតណាតើណាចឹងអ្នករៀនធរខ្ញុំអត់ដឹងថាគាត់ទៅធ្វើបង្គាជៀនស្អំមកពីណាខ្ញុំឆ្ងាញ់មិនមែនអត់ឆ្ងាញ់ទេជូនខ្ញុំឆ្ងាញ់ព្រោះខ្ញុំចូលចិត្តព្រោះខ្ញុំអត់ខានហូបបង្គាដែលធ្វើដោយខ្លួនឯងនឹងយូរហើយរាល់ថ្ងៃទិញតែរបស់គេវាអត់ត្រូវមាត់ទេបើបានត្រូវមាត់ម្ដងម្ដងនិយាយវាថាបង្គាជៀនម្រះបង្គាជៀនឆៃប៉ៅបង្គាជៀនស្អីគេសៀងអីហ្នឹងគឺតបអាហ្នឹងមុនគេហើយព្រោះវាខានហូបបង្គាយូរអាហ្នឹងវាធ្វើបានហូបច្រើនមុខទៀតបងកាលមុនឆាណងវិញដែលដាក់សាច់ទេដាក់តពងទៀនមួយគ្រាប់ហ្នឹងបានហើយតែដល់អត់ទេឲ្យតែឃើញស្អីមានពងទៀនហ្នឹងគឺមុនគេប៉ុន្តែខ្ញុំអត់ដឹងថាតើអ្នកមកសាក់ខ្ជាក់នេះខ្ញុំឃើញមានពងទៀនយកតែមិនដឹងថាគាត់ទិញស្រាប់ឬក៏គាត់ធ្វើខ្លួនគាត់ទេណាតើនេះមករៀនធោះហើយមកស្គាល់កន្លែងហើយសូមមេត្តាជៀសបានប៉ុណ្ណាយកប៉ុណ្ណឹងវាអត់ដឹងឆ្ងាញ់អីហ្នឹងអាកុលអណ្ដាតហ្នឹងបន្តិចទេលេបចូលផុតតែពីហ្នឹងលែងដឹងរស់ហើយមែនទេអាហារហ្នឹងដើម្បីតែឆ្អែតហ្នឹងដើម្បីអីដើម្បីកូនម៉ែសុខចិត្តធ្លាក់នរកមែនតោះទៀតមាននេះច្រើនណាស់មានគំនិតខ្ទាស់ច្រើនណាស់ដោយសារអីដោយសារអ្នកគ្រូអើយពងទីឥឡូវគេគ្មានញីគ្មានឈ្មោះអីទេពងមាន់នឹងក៏ចឹងដែរណាតែដល់ទៅពេលគេផ្សាយថាអាមានអាពងមាន់ពងទីដែលគេផលិតស្អីចាក់ចោលអីខ្ញុំឃើញនាំគ្នាតាំងថាអូងប់អស់ហើយងប់អស់ហើយយ៉ាងហ្នឹងងប់អស់ហើយចង់នាំនារីសាញុំតួកំផែងអីហ៎បើយ៉ាងនឹងងាប់អស់ហើយខ្មែរយើងណាចាប់បានអីសិបអីគេគីមីខ្លាញ់ខ្លាយដល់ទៅពេលយើងអត់ទេរកអាស្រ័យតើណាអ្នកអាស្រ័យអត់ដឹងគ្នានេះមានជីវិតដែរនេះយកអាស្រ័យយកអាស្រ័យយកធម្មជាតិតោះអញ្ចឹងចេះពិចារណាណាទាំងអស់គ្នាខ្ញុំសុំវមែនតាកុំឲ្យខាត់ពេលខាត់ពេលខំមកអង្គុយរៀនខាត់ពេលច្រើនខ្លាំងណាស់បើនិយាយពីខាត់ពេលកលេសណាខាត់ពេលកលេសហ្នឹងគឺច្រើនខ្លាំងណាស់អញ្ចឹងកុំឲ្យខាត់ពេលកលេសហ្នឹងហើយយើងយករឿងហ្នឹងទៅធ្វើរឿងហ្នឹងទៀតនៅចំណាយឯនៅក្នុងបដិសន្ធិកាលវិញចំណែកឯបដិក្នុងបដិសន្ធិកាលវិញចាំមើលឲ្យខេឡុងអូនឯងធ្វើចេះធ្វើធម្មទានខ្លះមើលអារូបចឹងណាអ៊ំខ្លះគាត់គ្មាន Telegram ទេគាត់អាស្រ័យកូនគាត់ទៀតកុបពេមកទៀតឲ្យពីខ្ញុំហើយអាកលើមកតើណាធ្វើបនអស់លុយមួយកណោអាប៉ុណ្្នឹងអត់កើតអត់ធ្វើអត់ចាញ់ចំណាយឯក្នុងបដិសន្ធិកាលវិញមើលគាត់ខំប្រឹងអាឈើជង្គង់ផងអាមានអាជើង4នោះមកជួយផងមានអាតោងផងអាទៅដីម្សិលមិញនឹងមានឈៀតការីមកកតោមកឲ្យអ្នកគ្រូទៀតមិនមែននិយាយចឹងក្នុងនៃការពៀគាត់អីទេប៉ុន្តែមើលគាត់ស៊ូមើល
ចឹងអ្នកដែលគេអ្នកដែលអញ្ចឹងគួរតែយើងមានជាឧបការៈដល់គាត់យើងនៅដើរបានអីបានអញ្ចឹងចំណែកឯនៅក្នុងបដិសន្ធិកាលវិញសង្សេតជ្ជនេសង្សេតជ្ជណញ្ចេវៈសង្សេតជ្ជមិញម៉ាសង្សេតជ្ជមិញកំឡាត់អីគេចាអញ្ចឹងទាំងសង្សេតជ្ជក្តីទាំងអោបាតបៈកំឡាត់ក្តីអញ្ចឹងអានោះផងអានេះផងអញ្ចឹងនេះកំឡាត់ទេវតានិងប្រែតនរកមែនទេអានេះទេវតាហើយនឹងអបាយភូមិតែអបាយភូមិបានតែនេះណាដេរឆានអត់យកទេដេរឆាននៅក្នុងស្បូនដែរខ្លះណាតោះនេះអញ្ចឹងពាក់ព័ន្ធជាមួយនឹងទេវតានិងសត្វនរកអញ្ចឹងសង្ខសេតជ្ជនេះមិញសត្វអីគេពពួកសត្វដែរណាគេថាអីមិញច្លែនពួកជ្រោមកាត់វិញក្អែលអីណាចៃអីនឹងញិចឆ្ងាញ់ទេចៃដាក់លើផ្ទាល់ញិចឲ្យផែផែផែហ៎បើដាក់លើផ្ទាល់ញិចវាលើសូរព្រោះចាអឺអាចកើតពីឧតុភិដោយច្រើនចាតែមិនមែនអត់មានបដិសន្ធិចិត្តទេណាមានណាបើពួកកើតពីឧតុខ្លះវាអត់មានបដិសន្ធិចិត្តតែនេះបដិសន្ធិចិត្តមានណាគេនិយាយរឿងនេះរឿងបដិសន្ធិចិត្តឃើញបដិសន្ធិកាលទេអញ្ចឹងសត្វនេះមានជីវិតណាមានទាំងនាមជីវិតន្ត្រីនិងរូបជីវិតន្ត្រីអញ្ចឹងសម្ពោះសត្វដែលជាសង្សេតជ្ជឬក៏សត្វតែសត្វដែលជានរៈនឹងទេវតាគេប្រាប់ថាម៉េចចក្ខុសោតៈធានៈជីវហាកាយៈនិងភាវៈអញ្ចឹងការយើងរៀនកលាបយើងរៀនទេសកៈហើយនៅហើយមែនទេអញ្ចឹងចក្ខុទេសកៈ1សោតៈទេសកៈ1ធានៈទេសកៈ1ជីវហាទេសកៈ1កាយៈទេសកៈ1និងវត្ថុទេសកៈ1វត្ថុទាំង6នេះឯងរមែងកើតឡើងអីទាំង7ណាចេះគេចក្ខុសោតៈធានៈជីវហាភាវៈភាវៈនិងវត្ថុណាភាវៈមួយទៀតភាវៈបានតែមួយមិនចឹងហ៎មែនអត់បើស្រីបានតែមួយបើប្រុសបានតែមួយបើអាចអត់ប្រុសអត់ស្រីក៏បានតែមួយដែរមិនចឹងហ៎អញ្ចឹងភាវៈនិងវត្ថុអញ្ចឹងគេប្រាប់ថាទេសកៈទាំង7ឃើញសត្វតៈអត់ទេសកៈប្រទាំង7នេះបាតុភវន្តឧបថវសេវសេនេះគេប្រាប់ថាសត្វដែលជាសង្សេតជ្ជកំណើតនិងអោបាតបៈកំណើតហ្នឹងបើសិនជាក្នុងបដិសន្ធិកាលកលាបទាំង7ហ្នឹងអាចកើតឡើងនៅក្នុងបដិសន្ធិកាលហ្នឹងក្នុងអំណាចដែលកើតអាចខ្ពស់បំផុតឧបកថាដោយប្រភេទនៃឧបកថាកើតបានខ្ពស់បំផុតតែ7ហ្នឹងឯងចំពោះប្រភេទសត្វ2យ៉ាងដែលជាសង្សេតជ្ជកំណើតនិងអោបាតបៈកំណើតបើសិនជាកលាបនឹងកើតខ្ពស់បំផុតក្នុងបដិសន្ធិកាលកើតបាន7បើខ្ពស់បំផុតអស់ខ្ពស់ធំនឹងហ៎យល់ទេបន្តមកទៀតបើដោយបើសិនជាទៀបបំផុតវិញអោមកៈអកថានេះខ្ពស់បំផុតអោមកៈនេះទៀបបំផុត
ឹងបើក្បួនបំផុតបានមែនបាន7ទៀបបំផុតបណៈចំណាយឯចក្ខុសោតៈចក្ខុ1សោតៈ1ខេណៈ1ភាវៈ1បានមែនបានតែ4ទេបើសិនជាទៀបបំផុតបានបាន4បាន4ទេសកៈកតិចេបៈកតិចេបានន័យថាម៉េចកតិចេកអតិងអញ្ចឹងគេប្រាប់ថាថ្មីត្បិតតែគេនិយាយ4មែនទៀបបំផុត4មែនតែមិនប្រកាសថា4នឹងទៀតវាអាចទៀបជាងនឹងក៏ថាបានដែរតើនេះបងចាអញ្ចឹងរមែងលក្ខនេះអ្នកមានឃើញអ្នកពីមុខទេលក្ខអ្នកលបផន្តិអញ្ចឹងកតិចេការកាត់ឡើងទៀបបំផុត4នឹងក៏រមែងអីគេក៏ទៅពេលខ្លះរមែងមិនកាត់ឡើងដែរតស្មាទេសੰងវសេអ្នកកលាបាហានិវេតិតាប់ពីអញ្ចឹងអ្នកប្រាជ្ញទាំងឡាយឬក៏អ្នកជ្រាបទាំងឡាយគួរជ្រាបថាប្រសិនបើកលាបដោយអំណាចខ្ពស់បំផុតគឺបាន7បើបើអំណាចទៀបបំផុតអាចបាន4នឹងក៏អត់ទៀងទៀតចង់និយាយចឹងក្នុងលក្ខណៈហ្នឹងណាចឹងចំពោះសੰងសេតជ្ជកំណើតអោបាតបកំណើតដោយអំណាចកលាបនៅក្នុងបដិសន្ធិកាលខ្ពស់បំផុត7កលាបទៀបបំផុត4កលាបហើយ4កលាបនោះមិនតន់ទៀងថាគ្រប់4ទេអាចទៀបជាងនឹងទៀតដោយអំណាចនេះកលាបបហានេះនេះគឺការប្រហារឬក៏សម្លាប់របស់កលាបឬក៏កលាបដែលកើតអត់គ្រប់ឥឡូវលែងឆ្នះទៅជាព្រោះវិញណាអត់តែចាំងអីមានអ្នកថាឆ្នះមហានមកជួបគ្រូនឹងទេមានអ្នកថាខ្ញុំនឹងឆ្នះណាមហានមកជួបគ្រូនឹងទេកណាចាស់នឹងហើយចាំមិនថាអ្នកដែលយល់ថាមិនឆ្នះហ្នឹងបាននៅតោះអញ្ចឹងដឹងតិចតិចប៉ុណ្្នឹងតិចទៀតខ្ញុំឲ្យដូចជាតារាងប្រហែលឲ្យមកអីហ្នឹងតិចទៀតកូពីចែកគ្នាខ្ញុំជូនជាធម្មទានណាទាំងអស់ហ្នឹងខេឡុងអត់ឯងជួយចាត់ចែងបាយកព្រីនរបស់សាលាឯតោះណាព្រីនខាងក្រៅទាំងរូបៈសមុទ្ទេសរហូតដល់រូបប្រវត្តិនឹងឲ្យគាត់ទាំងអស់ចាចាឲ្យគាត់ព្រិនពីឥឡូវពេលអាទិត្យក្រោយយើងមកយកទៅហើយយើងអាទិត្យក្រោយទៀតបើយើងប្រឡងយើងមានពេលមើលតើតែអត់ចេញអានឹងច្រើនទេនេះខ្ញុំចង់ឲ្យទាំងអស់គ្នាយល់ទេមិនមែនត្រៀមដើម្បីប្រឡងទេតោះនេះរៀនរំលឹកមេរៀនឥឡូវវាអត់តន់ចប់អត់តន់ចប់រូបប្រវត្តិកមៈនេះកណាកណាមឹកពីចាត់ដល់រូបតាតោះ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 កបិសិយៈសត្តានាំងអញ្ចឹងសត្វដែលជាកបិសិយៈកបិសិយៈមិញមានមែន2គឺអាស្រ័យស្បូននិងអាស្រ័យសុតអញ្ចឹង
បណ្ណៈចំណែកឯក៏ពសិយៈវិញឃើញគេនិយាយមកទាំងពីរហ៎គេអត់មានរៀបរាប់ថាចលីភូជៈឬក៏អីគេអន្តជៈអីទេគេដាក់មកក៏ពសិយៈហ្មងអញ្ចឹងខ្ញុំឲ្យស្គាល់ឈ្មោះនឹងហើយតើណាអញ្ចឹងចំពោះក៏ពសិយៈសត្វវិញអញ្ចឹងសត្វដែលជាក៏ពសិយៈយើងគួរចងចាំថាមនុស្សហ្នឹងសុទ្ធអូកោអីគេក៏ពសិយៈដែរឆ្កែកដោដូចគ្នាណោះតែថ្ងៃសម្រាប់វាអត់ឯអាមុននឹងសន្ធិកាលអញ្ចឹងក្នុងប្រវត្តិកាលវានឹងកើតទៀតទោះបីជាក្នុងបដិសន្ធិកាលវាអត់កើតក៏ដោយអញ្ចឹងបើសិនជាយើងចង់និយាយយកគ្រឿងអាងយកស្អីមកនិយាយសព្វានិបកាមលោកេឃើញព្រះរតនាចារ្យវត្តពីក្បាលដំបងទីមកប្រាប់មូលហេតុថាបើសិនតែនៅក្នុងកាមលោកដល់11ហ្នឹងរូបទាំង28សំបីតែមួយអនុណានេះអត់ខ្វះសំបីតែមួយប៉ុន្តែអ្វីដែលគេនិយាយថាខ្ពស់បំផុតបាន7ទាបបំផុតបាន4ជួនកទាចែកទៀតអ្វីដែលគេនិយាយថាកើតបាន3ហើយកទាចែកទៀតអភិវៈនោះដោយសារអីក្នុងខណៈបដិសន្ធិការចាំច្បាស់ខុសគ្នាណាតែរូប28នៅក្នុងកាមលោកដាច់ខាតត្រូវតែមិនខ្វះសំបីតែរូបណាមួយឡើយច្បាស់ទេចាច្បាស់ទេសពានិបកកាមលោកេអនុណានីចេញរូបវិញទៅអញ្ចឹងមានន័យថាខ្ញុំនិយាយមិនចោលណាអេក្នុងហ្នឹងចោលហ្នឹងមានន័យថាឡាយអត់បានលឺលឺតែយើងក្នុងថ្នាក់ហ្នឹងអញ្ចឹងហ៎អញ្ចឹងបើសិនជាយើងចាប់បានកលឹះសំខាន់ពីដើមទីរបស់សភើទោះបីគេនិយាយខណៈណាខណៈណាអញ្ចឹងដឹងទាំងអស់អញ្ចឹងខាងលើចាប់ដើមក្បាលទីមកប្រាប់បាត់អីហ្នឹងបើនៅក្នុងកាមលោកវិញរូប28ដែលយើងខំរាប់ឡើងវិញទាំងអស់ហ្នឹងអត់មានខ្វះមួយណាទេគ្រាន់តែបដិសន្ធិកាលវាកាត់ខ្ពស់បំផុតដោយប្រភេទសត្វនេះទៀបបំផុតដោយប្រភេទសត្វនេះហើយមានកាអាកាទាចែកទៀតហើយសម្រាប់កពៈសិយៈហ្នឹងកើតបានប៉ុណ្ណេះហើយកាទាចែកហ្នឹងអានេះកាទាចែកគេប្រាប់ទៀតគេប្រាប់ចំចំហ្មងថាភាវៈទេណាកាទាចែកហ្នឹងអញ្ចឹងកាយហើយវត្ថុមកហេក្នុងបដិសន្ធិកាលរបស់កពៈសិយៈកាយហ្នឹងវត្ថុមកហេមកតែអ្វីដែលជាកាទាចែកគឺភាវៈតើណាអ្នកខ្លះថាទៀតទៀតណាត្រូវមែនអ្នកគ្រូភាវៈហ្នឹងតើ3ខែជាងមិនឃើញអញ្ចឹងអរទេយ៉ាយ៉ាចាប៉ុន្តែសួរថានេះគេនិយាយក្នុងណីណានេះបដិសន្ធិកាលឃើញទេតាំងពីទឹកកលលៈដំបងម៉េះមិនតាន់ខ្លាយជាដុំស្អីផងហ្នឹងហើយប៉ែតមើលឃើញដុំមូលមូលតិចតិចហ្នឹងតោះតែចេញរូបរាងសន្តានអញ្ចឹងឃើញគ្រប់គ្នាជាប់រូបរាងសន្តានថាអវៈវិជ្ជៈភេទហ្នឹងគឺជាភេទទេជាប់ទេតែថ្ងៃមុនយើងបាននិយាយអំពីលក្ខណៈគ្រឿងសម្គាល់របស់ភាវៈនៅនិយាយខ្លះមែនទេស្អីគេខ្លះលឹងគេអកបកតាអីណាអកអីណានេះមាន4លក្ខណ្ឌមែនទេ4ឬ5ខ្ញុំអត់ចាំអញ្ចឹងបន្តមកទៀតកពៈសិយៈហ្នឹងគឺមានកាយៈភាវៈនិងវត្ថុដែលអាចកើតឡើងនៅក្នុងបដិសន្ធិកាលប៉ុន្តែចំពោះភាវៈទេសកៈវិញជួនកើតជួនអត់
កតាចេអ្នកលៈផនអ្នកលៈបតិតាក់តោប្រាំងបន្ទាប់ពីនោះបន្ទាប់ពីបដិសន្ធិកាលហើយអីបវតិកាលតាក់តោប្រាំងបន្ទាប់ពីនោះបវតិកាលេនៅក្នុងបវតិកាលបវតិកាលមិញខ្ញុំនិយាយពីណាដល់ណាចាប់ពីបដិសន្ធិកាលរហូតដល់ចកតេកាលអញ្ចឹងរាប់ចាប់តាំងពីឧបាទកណៈនេះឯងគេហៅថាប្រវត្តិកាចឹងពាក្យថាប្រវត្តិកាហ្នឹងតាក់តោប្រាំងក្រៅពីនោះក្រៅអំពីបដិសន្ធិកាបន្ទាប់ពីបដិសន្ធិកាហើយក្នុងប្រវត្តិកាកម្មេនៈចក្ខុទស្សកាទីនិចៈបាតុពភពវន្តិចឹងគេប្រាប់ថាបន្ទាប់ពីនោះពេលបដិសន្ធិកាលមានអីនេះកាយភាវៈនឹងវត្តថោអញ្ចឹងជួនកាលភាវៈវៈក៏មិនទាន់កើតអញ្ចឹងគេប្រាប់ថាប្រសិនបើវាមិនទាន់កើតនៅក្នុងបដិសន្ធិកាលទេនៅក្នុងប្រវត្តិកាលរូបរមែងកើតឡើងតរតែគ្រប់28ហើយសួរថាយកស្អីមកញ៉េបើកន្លែងនេះគេអត់ប្រាប់គ្រប់28ហើយអ្នកគ្រូយកអីមកនិយាយសព្វពីនិបកម្មលោកគេចឹងបន្ទាប់មកនៅក្នុងប្រវត្តិកាកម្មេអ្នកចក្ខុទស្សកានិឆាអញ្ចឹងដោយអំណាចកម្មណាអញ្ចឹងសួរថាប្រសាទរូប5ហ្នឹងដោយអំណាចកម្មឯងពេលដែលយើងរៀនរូបសមុដ្ឋានអំណាចកម្មមានមែន4 18នឹងប្រមាណអីខ្លះប្រសាទរូប5អីគេចេញកោចរៈអីណាមកអត់ប្រើពាក្យកោចរៈអីប្រសាទរូប5ភាវរូបមែនភាវរូប2និងជីវតារូប1ហើយអីគេទៀតចាវត្ថុរូប1ទៀតអញ្ចឹងអីគេប្រសាទរូប5វត្ថុរូប1អីគេភាវតៈភាវរូប2នឹងជីវតៈរូប1គ្រប់9ទេអវិនិភោគរូបក៏អត់ត្រូវប្រើពាក្យកោចរៈរូបមកដែរព្រោះកោចរៈរូបមានសត្យៈចំណែកអវិនិភោគរូបអត់មានសត្យៈទេមែនអត់ទេអវិនិភោគរូបមានមហាភូតរូប4មានវណ្ណៈកន្ធរសាអោជាវណ្ណៈនឹងគឺការឃើញតាមផ្លូវភ្នែកគុណធៈនឹងគឺហិតតាមចមោះបានរស័កនឹងគឺដឹងរស់តាមដឹងរស់ទាំង6តាមជីវហាហើយនឹងអីគេឲ្យជានឹងសម្ដៅដល់អាហារៈជរូបតែកោចរៈរូបមានវណ្ណៈសត្យៈគុណធៈរស័កត្រូវអត់ទេរស័កកន្លែងនេះគឺរស់ទាំង6មិនមែនឲ្យជាទេទាំងអស់គ្នាយកច្រឡំរស័កឯងនឹងឲ្យជាច្រឡំមែនអញ្ចឹងអ
សៈមានន័យថារស់ទាំង6ដែលយើងនេះអណ្ដាតនេះវាដឹងតែរស់ទាំង6ទេតែឲ្យជាសម្ដៅលើអាហារចរូបដែលអាចផ្សាយទៅទូទាំងរាងកាយរបស់យើងគេហៅថាឲ្យជាចឹងកាលយើងរៀននេះគេរៀនអាហារចរូបហ្នឹងມັນថាអីកន្លែងនេះបាននិយាយហ៎ណៃនេះបាននិយាយពីការផ្សាយទៅរបស់ឲ្យជាពីការកាត់ឡើងរបស់អាហារចរូបមែនទេអូខេតោះវត្ថុរូបបានដល់ឈាមហតិយៈណា រូប4យ៉ាងកាត់ឡើងដំបូងចាំមើលរូប4យ៉ាងកាត់ឡើងដំបូងរូបអីគេខ្លះអិច្ចវាងបដិសន្ធិមុបាទិយៈឃើញទេបន្ទាប់ពីនេះទៅនៅក្នុងឧបាទកណៈមុបាទិយៈនេះគឺឧបាទកណៈណាឧបាទកណៈនៃអីឧបាទកណៈនៃអីគេបដិសន្ធិចិត្តកម្មសមុដ្ឋានាអញ្ចឹងរូបការព្រោះកម្មហ្នឹងកើតឡើងដំបូងគេបងអស់តើណាបន្ទាប់មកទៀតទុតិយៈទុតិយៈហ្នឹងមែនទីមែនទី2ចិត្តកណៈមុបាទាយៈខ្ញុំបញ្យល់ខ្ញុំនិយាយអានបលេសឲ្យចាំខ្ញុំប្រាប់ណាចិត្តកណៈសមុដ្ឋានណាខ្ញុំរត់ពណ៌ខុសគ្នាហេតុកាលេមុបាទយៈចឹងទាំងអស់គ្នាចូលចងចាំណាចងចាំថាម៉េចគេប្រាប់ថារូប4យ៉ាងកើតឡើងដំបូងរូប4យ៉ាងកើតឡើងដំបូងហ្នឹងគេប្រាប់ថារូបកើតព្រោះកម្មកើតឡើងមុនគេខណៈឧបាទកណៈនៃបដិសន្ធិចិត្តអញ្ចឹងឧបមុបាទិយៈហ្នឹងគឺឧបាទកណៈឧបាទកណៈនៃបដិសន្ធិចិត្តកើតឡើងម៉ោងណានិយាយរួមបដិសន្ធិចិត្តកើតឡើងម៉ោងណារូបកើតព្រោះកម្មនឹងកើតមុនគេត្រង់ឧបាទកណៈស្របពេលតែមួយនៃបដិសន្ធិចិត្តនោះតែម្ដងតើនេះដែលមានបើសិនជាគបបសិយៈមានមែនមាន3ទេសកៈបើសិនជាចលាភូបើសិនជាសង្ខសេតជៈនឹងអោបាទបៈមាន7ទេសកៈខ្ពស់បំផុតទាបបំផុត4ទេសកៈបើគបបសិយៈមាន3ទេសកៈ2ទេសកៈបានទៀងមកតែសកតិដែលជាភិវៈមិនតន់ទៀងទេប៉ុន្តែដាច់ខាតនៅក្នុងកាមលោក11ហ្នឹងកាមភូមិ11រូប28មានទាំងគ្រប់ទាំងអស់អនុណានេះដោយមិនខ្វះទាំងសកណាមួយឡើយតើណត
លឿនពេកអត់ទេអញ្ចឹងរូបកើតដំបងកើតព្រោះកម្មហ្នឹងគឺកើតមុនគេតើណាបន្តមកទៀតគេនិយាយថាម៉េចទុតិយចិត្តមុបាទិយៈបន្ទាប់ពីបដិសន្ធិចិត្តហើយចិត្តដែលកើតក្រោយបដិសន្ធិចិត្តហ្នឹងអីគេត្រង់ឧបាទកណៈនៃចិត្តឌួងទី2បន្ទាប់ពីបដិសន្ធិចិត្តនោះឯងរូបកើតព្រោះចិត្តកើតឡើងទាំងអស់គ្នាឆ្ងល់សួរកុំធ្វើមុខមីមីអញ្ចឹងណាចាក្នុងណៃនឹងកម្មមុនគេកណែអរេនឹងបាក់សេះតបបិចអញ្ចឹងនេះអូម៉ានថានេះប្រដិសន្ធិចិត្តណាខ្ញុំទៅសេះតែប្រដិអញ្ចឹងបានអត់ចឹងបន្ទាប់ពីបដិសន្ធិចិត្តបដិសន្ធិចិត្តវាកាត់អលត់អត់កាត់អលត់អញ្ចឹងក្នុងគណៈបដិសន្ធិចិត្តម្ដងហ្នឹងដាច់ខាត់ទៅតែមាន3គណៈតូចទៀតតោះអត់3គណៈតូចហ្នឹងគឺឧបាទៈថតៈនិងភាំងកៈអញ្ចឹងគេប្រាប់ថាត្រង់ឧបាទៈគណៈនៃបដិសន្ធិចិត្តហ្នឹងបើជាគបៈសិយៈឥឡូវយើងនិយាយទៅរឿងយើងបានហើយយើងមនុស្សមែនទេយើងនិយាយរឿងគបៈសិយៈបកគលដែលជាបកលដែលជាមនុស្សដែលតាំងនៅក្នុងស្បូនសិនណាឥឡូវយើងនិយាយអញ្ចឹងយើងឈប់និយាយអីផ្សេងអញ្ចឹងត្រង់ឧបាទកណៈនៃបដិសន្ធិចិត្តហ្នឹងមាន3ទាំងសកៈអាចកើតឡើងប៉ុន្តែគេប្រាប់លក្ខណៈពិសេសថា1ទាំងសកៈដែលជាភាវៈជួនកើតជួនដែលហៅថាកតិចេជួនកើតជួនអត់បន្ទាប់មកគេនិយាយរឿងអីគេទុតិយចិត្តមុបាទិយចិត្តតសមុដ្ឋានាបន្ទាប់មកគេប្រាប់ថាក្នុងឧបាទកណៈនៃបដិសន្ធិចិត្តហ្នឹងរូបកើតប្រកម្មកើតឡើងហើយមុនគេរូបកើតប្រកម្មកើតឡើងមុនគេបងស្រីបន្ទាប់មកទៀតរូបកើតប្រចិត្តចេះយើងសមុដ្ឋាននៃការកើតរូបមិនមាន4កម្មចិត្តឧតោអាហាអញ្ចឹងគេប្រាប់ថានៅក្នុងចិត្តទី2បន្ទាប់ពីបដិសន្ធិចិត្តអញ្ចឹងពេលបដិសន្ធិចិត្តហើយមានចិត្តដែលជាភវង្គចិត្តភវង្គចិត្តនឹងកើតឡើង16ដង15ដល់16ដងតើនេះបងអញ្ចឹងគេប្រាប់ថាសួរថាភវង្គចិត្តហ្នឹងវាមាន3គណៈតូចនេះទៀតអត់មានអញ្ចឹងគេប្រាប់ថាត្រង់ឧបាទកណៈនៃភវង្គចិត្តហ្នឹងរូបកើតព្រោះចិត្តកើតឡើងហើយនេះដោយអំណាចនៃគេប្រាប់ថាទុតិយចិត្តមុបាទិយៈមុបាទិយៈហ្នឹងគឺឧបាទកណៈនៃចិត្តដែលជាចិត្តទី2អញ្ចឹងបន្ទាប់ពីបដិសន្ធិមកចិត្តទី2ចិត្តណាភវង្គចិត្តតើនេះបងបន្តមកទៀតគេប្រាប់ថាម៉េចថតកាលេមុបាទិយៈឧតុសមុដ្ឋានាចឹងគេប្រាប់ថាក្នុងខណៈថតកណៈរបស់អីគេរបស់បដិសន្ធិចិត្តមានថតកណៈអីបងមានថតកណៈអញ្ចឹងរូបកើតព្រោះឧតោ
ចានេះក៏ធំណារូបកើតព្រោះទូចពេងព្រោះអីគេព្រោះអុដកកើតឡើងណាអញ្ចឹងមិនមែនថតិនៅក្នុងថតិថតិនេះណាថតិនេះរូបកើតព្រោះតកកើតឡើងណាប៉ុន្តែហេតុអីបានជាចាំបាច់និយាយអញ្ចឹងព្រោះនិយាយតាមលំដាប់ចេះមកទៅអ្នកគ្រូនិយាយរូបកើតព្រោះកម្មហើយនិយាយរូបកើតព្រោះអតកមុនទៅព្រោះវានៅនេះមុនមែនទេឆ្ងល់ហើយចាំបាច់ម្លងអានេះហើយតែនិយាយពីនេះមុនទៅអីថានិយាយតាមលំដាប់នៃសមុទ្ឋានចិត្តអកម្មចិត្តឧតោអាហាអញ្ចឹងបាននិយាយខំប្រឹងនិយាយអញ្ចឹងទៅបានជាសរសេរសិនជាចន្ទយៈអញ្ចឹងមកអញ្ចឹងបើសិនជារូបកើតព្រោះឧតោកើតត្រង់កថាតៈកណៈនៃបដិសន្ធិចិត្តណែតែបើរូបកើតព្រោះចិត្តកើតត្រង់ចិត្តទី2តែត្រង់ឧបាទៈកណៈតើនេះចាលក់បាត់ចឹងកន្លែងនេះច្បាស់ណាស់នេះអោជាអំស័យអើយអ្នកអង្វែងអោជានឹងរស់រស់រក្សាម្លេះចេញអោជាមកហេអោជារូបកាយព្រោះអីកម្មចិត្តឧតោហើយអីគេទៀតអាហាឃើញគេប្រើពាក្យអោជាហេអញ្ចឹងត្រូវចាំថាអោជាគឺអាហាមិនមែនរក្សាទេតើណែរស័កគឺសម្ដៅរស់ទាំង6ប្រែផ្អែមល្វីងជូរចត់ប៉ុន្តែអោជានេះសម្ដៅអាហារៈជ្រូកចឹងអោជានឹងក្នុងពេលដែលផ្សាយទៅផាសរណុមុបាទាយៈពេលណាពេលទៅអោយទៅវាអាចផ្សាយទៅពេលណាដែលអោជានឹងអាចផ្សាយទៅឲ្យត្រង់ត្រង់រាងកាយយើងនៅពេលណាពេលនោះរូបកើតព្រោះអាហារនឹងកើតឡើងហើយចឹងឧទាហរណ៍ថាយើងញ៉ាំភេសជ្ជៈរីវរីវពួក energy drink អីដាក់ទៅមានកម្លាំងភ្លាមហ៎ពងមុខជូជូស្អុយស្អុយអីចឹងដាក់ទៅ fresh ភ្លាមហ៎ចឹងចាំនៅត្រឹមបង្កកឬក៏លេបក្អកចូលទៅវាផ្សាយលឿនណាពួកហ្នឹងអាពួកទៅហ៊ូពួកអីហ្នឹងផ្សាយលឿនណាពួកទឹកស្ដាយពួកអីហ្នឹងអាផ្សាយលឿនហ្នឹងហើយចុះមានប្រភេទខ្លះដូចជាសាច់គោអីតទៅភ្លើងកាពះដែលពីប៉ាតិកៈដែលចូលវាដុតរំលាយសិនបានវាទៅផ្សាយទៅទូទាំងរាងកាយរបស់យើងចឹងដោយខុសគ្នាដោយប្រភេទអាហារហ៎ចឹងបាននិយាយគេអត់និយាយថាវាកើតឡើងនៅពេលណាបានទេគេនិយាយតលាយថាពេលណាពេលទៅឲ្យតែវាអាចផ្សាយទៅពេលនោះហើយរូបកាយប្រហាកើតដោយសារអំណាចនៃអាហារនឹងវាខុសគ្នាអញ្ចឹងបើទឹកមាត់វិញគ្រាន់តែលេបទៅឆ្អែតដែរមែនទេអ្នកខ្លះថាងូអ្នកគ្រូខ្ញុំលេបទឹកមាត់ក៏ធាត់ដែរអញ្ចឹងអត់ទេណែអាទឹកមាត់ហ្នឹងក៏ឲ្យជាដែរណាកណាមានចឹងគេប្រាប់ថាអោជាកើតឡើងខណៈដែលផ្សាយទៅទូទាំងរាងកាយរបស់យើងពេលណាពេលនោះហើយអាហារឬក៏រូបកាយព្រោះអាហារនឹងចាប់ដើមកើតហើយចឹងពេលណាពេលហ្នឹងគេអត់កំណត់ពេលវេលាដោយអត់អត់ផ្សេងផ្សេងគេអាចកំណត់ពេលវេលាបានតែអានេះអត់កំណត់ពេលវេលាបានព្រោះអាស្រ័យអាហារនឹងវាអាចផ្សាយទៅខុសគ្នាតើនេះបងចាចាតាមប្រភេទអាហារចឹងទៅពេលគេនិយាយកម្មមួយហើយហើយចិត្តហើយហើយឧតោហើយហើយអាហារហើយហើយបាន4យ៉ាងនៅបាន4បាត់ចឹងអា4យ៉ាងដែលគេនិយាយកម្មកើតត្រង់ណាចិត្តកើតត្រង់ណាឧតោកើតត្រង់ណាអាហារកើតពេលណានេះហើយគេហៅថាសមុទ្ឋានរបស់រូបៈក្លាបទាំង4យ៉ាងកម្មចិត្តឧតោនិងអាហា
កាមលោកេមកទៀតណាទីបៈជាលាទីបៈអីគេទីបៈម្ចាស់ទីបៈជាលាអីគេនេះម្ចាស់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 សួរម្ចាស់រឿងហ្នឹងអញរៀនតា accounting អញ្ចឹងហ៎រដ្ឋមន្ត្រីចាចាចឹងគេប្រាប់ថារូប4យ៉ាងហ្នឹងយើងមើលទៅដូចកើតឡើងកន្លែងខលផ្សេងផ្សេងគ្នាមែនទេប៉ុន្តែ4យ៉ាងដែលជាកម្មចិត្តឧតុនិងអាហារហ្នឹងឯងរូបទាំងអស់ហ្នឹងតែងកើតឡើងមករហូតដូចជាប្រទីបចឹងដូចជាភ្លើងប្រទីបដែលវាមើលទៅដូចអត់ដាច់ទេតើណាអត់ទេវានៅបន្តចឹងរហូតដូចជាភ្លើងប្រទីបដែលវាឃើញអានេះវាកើតអានេះវាកើតត្រង់នេះអានេះវាកើតត្រង់នេះហើយវាកើតជាប់គ្នាតតលើចឹងហើយចិត្តយើងរាល់ថ្ងៃអាលុតទេកើតលុតកើតលុតតែវាកើតទៀតទេកើតរហូតសំបីប្រវាំងក៏ចិត្តកើតទេកើតទៀតចឹងចិត្តបងឯងរាល់ថ្ងៃនឹងកើតរហូតមែនទេកើតលុតកើតលុតគ្រប់ខណៈអញ្ចឹងវល់រហូតសំបីតចកតែកចិត្តក៏ធ្វើចិត្តធ្វើការធ្វើការទៀតប្រសិទ្ធិចិត្តធ្វើការប្រវត្តិការនឹងចិត្តធ្វើការទៀតអត់ចឹងវត្តដាក់នេះគឺជាការវល់ទៅមិនឈប់នេះវិធ័យចិត្តនឹងឯងចិត្តថ្មីគណាគាត់ចាប់គណៈពេលដែលគេលោកគាត់ចាប់ធ្វើការដែរបើសិនដើម្បីពេលចុកតែកចិត្តធ្វើការហើយតែមកដល់គេលក់ទៀតអត់ចិត្តធ្វើការមិនលើកលែងតែនរោត្តមសមាបត្តិមួយគត់ដែលចិត្តអត់ធ្វើការគណាហត់អត់ចង់គិតព្រោះចិត្តដឹងនៅអារម្មណ៍ឈប់ចង់ដឹងសូមឯងទៅពីកន្លែងចង់ដឹងដែរចូលនរោត្តមសមាបត្តិគណៈពេលដែលចូលក្នុងឈានដូចថានេះចម្រើនឈាននៅតានៅចិត្តនៅចិត្តគណៈអត់តនរោសមាបត្តិមួយដូចគណៈនិយាយមិនអញ្ចឹងដែលចិត្តឈប់ធ្វើការហើយនឹងនិពានមួយទៀតចិត្តកៃឡូច្រឡំណាតនិពានហើយនឹងនរោសមាបត្តិហេនឿយណាយរហូតដល់និពានមិនចង់ដឹងទៀតផលសមាបត្តិដឹងនិពានគណៈអស់ចាំបងអូហ្នឹងហើយហ្នឹងហើយចឹងមិនខ្ញុំចង់និយាយចឹងយើងរាល់ថ្ងៃយើងខ្ចីពាក្យបល័យមកប្រើអត់មានអត្រូវនឹងមានអាច្រឡំចឹងតែគាត់ច្រឡំហ្នឹងអត់មានអីខុសទេប៉ុន្តែចាអញ្ចឹងមិនខ្ញុំខំបញ្ជាក់ទោះបីតាមពិតមេរៀននេះវាអត់ត្រូវរៀនដល់ប៉ុណ្្នឹងឯនេះមែនអត់ទេមែនអត់ទេកម្រិតនេះអត់មានមេរៀនណាមករៀនវិញបដិសន្ធិកាលឯណាមុខបាទាយឯណាលោកអើយមករៀនទេអញ្ចឹងអានេះតើអ្នកហ៊ានវិធ័យចិត្តហើយមិនដឹងថាមុខបាទាយៈនឹងទៅកន្លែងណាប្រដេសន្ធិកិតចិត្តនឹងកើតមិនចុតិចិត្តនឹងកើតមិននោះហើយឯងមករៀនថ្នាក់មូលដ្ឋាននឹងមកចេញឧបាទាយៈកម្មកើតព្រោះប្រមាណនេះប្រមាណទស្សកៈអីណាចាអត់ចាញ់ទេអត់ចាញ់ទេកំភៃតោះកណាគ្រាន់ឲ្យដឹងទេមកពីកណាឯការបិទបើបន្តោសខ្ញុំព្រោះខ្ញុំទឹកចរិតលក្ខណៈខ្ញុំតែបរៀនឲ្យតាគេស្អីនឹងខ្ញុំអត់ចេះបរៀននេះចាតោះអញ្ចឹងឡើងទៀត
តិចទៀតប្រងម៉ៅធ្វើឲ្យឡើងមកស្អាតហើយខ្ញុំភ័យមើលតើយល់ហើយមកខ្ញុំបយល់បល័យឯងខ្ញុំមិនគេនោះគាត់មេសេចមកមិនស្អីមើលតែមកទៀតអញ្ចឹងមិនគេនិយាយរឿងរូប4យ៉ាងកាត់ឡើងដំបងមែនទេមែនអត់ឥឡូវមើលអាចុងក្រោយម្ដងចប់ហើយណាអញ្ចឹងមរណកាលេនៅក្នុងពេលស្លាប់ណាចំណាយអែមក្នុងអីគេចំណាយអែក្នុងមរណកាលវិញចកតេចិត្តោបរិសត្តៈរសមចិត្តាសថតិកាលេមុបាទាយកម្មចរូបានិអ្នកឧបចន្តិបរេតរៈមុបណ្ណានិចកម្មចរូបានិចតេចតសមកាលេមេវៈប្រវត្តធ្វានិរជន្តិតតោបរង្គចតជាហារៈចណរូបញ្ចវោឆតិវោឆេចតិបើអានចប់តតោបរង្គឧតុសមុដ្ឋានរូបៈបរមាបរមរៈអានបល័យអានត្រូវជ្រុងហ្នឹងអញរូបៈបរៈបរមបរមរាយាវៈមតកាលេវរៈសង្ខាតាបវន្តន្តិអស់នៅអស់ហើយតោះបានចុះមកវិញអញ្ចឹងកន្លែងនេះតើគូវិធ័យចិត្តបញ្ចេញទៀតអញ្ចឹងគេប្រាប់ថាកម្មចរូបកើតឡើងត្រង់ឧបាទកណៈនៃបដិសន្ធិចិត្តចុះវាឈប់កើតនៅត្រង់ណាតើណាវាឈប់កើតត្រង់ចិត្តទី17អីដល់ខាងលើនៃចតចិត្តអញ្ចឹងយើងអត់ដឹងទៀតថាស្អីគេដល់ចិត្តឌួងទី17អីដល់ខាងលើមែនទេមិនអត់យល់អញ្ចឹងមកទៅតារាងរបងម៉ៅហ្មងហ៎អឺខេឡងបានអត់ទេចឹងចិត្តឯកម្មអីយើងបណ្ដឹងគ្នាចាប់កោកើតហ្នឹងហ្មងណាគ្រូចិត្តហ្នឹងក៏រូបកាយព្រោះចិត្តកើតក្នុងចិត្តទី2ចិត្តឌួងទី2នៃបដិសន្ធិចិត្តកើតរូបព្រោះក្នុងឧបាទកណៈបន្ទាប់មកចិត្តកើតរូបកាយព្រោះចិត្តហ្នឹងចិត្តទី2កើតឡើងហ៎ប៉ុន្តែអូតោចរូបការត្រាំងតាំងពីមួយនៅកន្លែងណាចិត្តទី1ហ្នឹងអ្នកប្រិសន្ធិចិនប្រិសន្ធិចិត្តកម្មមកនៅកន្លែងហ្នឹងហ្មងចាអញ្ចឹងពីហ្នឹងកើតជាមួយគ្នាហ្មងទឹមគ្នាហ្មងអ្នកគ្រូរូបមែនរូបកាយប្រកម្មមែនចាចាចាអញ្ចឹងគេថាអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាអីគេវិញ្ញាណណាំងបច្ចយានាមរូបអញ្ចឹងនាមរូបហ្នឹងមកដំណើរគ្នាហ្មងក្នុងអង្គការកណៈចាចាកម្មមកមួយគ្នាចាកម្មនឹងរូបនឹងមកមួយគ្នាចាឡើងនឹងវាពិបាកចូលឡើងនឹងបានខ្ញុំសកត់អ្នកគ្រូចាចាអត់អីឯងចំ3កាលាបានអេមិនចឹងម៉ោងនោះដូចអញ្ចឹងខេឡូស្អែកម្លែងចាប់ដើមសភមកលែឲ្យគាត់ទាំងអស់ហើយបើរូបសង្សេតជ្ជកំណើតអីមិញហ្នឹងគឺកូពីកលើមក50មក
សល់ទុកចៃញាតិពធណាដែលគាត់ចង់បានហើយគិតលុយពីខ្ញុំចាបាក់នេះមិនមែនអត់ចាញ់ប្រឡងទេបងគាត់ខ្ញុំចង់ឲ្យដឹងណាវាសរុបអង្គធម៌មកអស់ហើយសនុកបងឯងយកទៅរៀនពេលពុស្តាទៀតក៏ស្រួលរៀនដែរចាន េះឥឡូវយើងនិយាយមុនមុនហ្នឹងយើងយល់អត់ទេមុនមុនយើងយល់ទេនិយាយពីមុនដំបូងយើងកាមលោកេអីចាក់មានទេសកាអីហ្នឹងយើងយល់អស់ហើយមែនទេយើងអត់យល់តែពេលរូបកើតដំបូងនិងរូបកើតចុងក្រោយហ្នឹងមែនអត់មើលនិយាយឲ្យយើងបកកាត់ខ្លួនច្បាស់តិចមើលអាចារ្យចានឬចារៀងនៅស្ទើស្ទើមិនទេនៅតែពីហ្នឹងណាអូខេអត់ទេផើទុយតាផើអេចុះគេខំធ្វើឲ្យស្អាតទុកឲ្យមើលនឹងហើយបងថាកូពីចៃនឹងឯងចាអញ្ចឹងរូបកើត4រូប4យ៉ាងកើតឡើងដំបូងកើតឡើងចុងក្រោយឯងមើលអាដំបូងឯងគាត់តិចមើលតែដំបូងមិញយល់ទេតាឯងអញ្ចឹងរូប4យ៉ាងកើតឡើងដំបូងឃើញឯងនេះបល័យដើមឃើញអត់ហ៎បន្តមកបងនឹងគាត់ប្រែឲ្យយើងទៀតឃើញឯងដំណោនៃរូបកលាបដែលកើតឡើងព្រោះកម្មព្រោះសមុដ្ឋាន4យ៉ាងគឺកម្មសមុដ្ឋានទាំងឡាយចាប់ផ្ដើមពីឧបាទកណៈនៃបដិសន្ធិចិត្តសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីឧបាទកណៈនៃបឋមប្រវាំងកចិត្តឃើញខ្ញុំដាក់បឋមអង្គញគាត់ដាក់បឋមប្រវាំងកចិត្តឲ្យហ៎អញ្ចឹងមិញខ្ញុំគូវិធ័យចិត្តមិញមានបដិសន្ធិហើយនឹងបឋមប្រវាំងបឋមប្រវាំងនឹងមានន័យថាប្រវាំងដំបូងប៉ុន្តែបើយើងនិយាយពីចិត្តបដិសន្ធិចិត្តទីដួងទី1មែនអត់តែប្រវាំងនឹងចិត្តដួងទី2មែនអត់ចឹងបានគេដាក់ទុតិយេហ្នឹងចិត្តដួងទី2តែត្រង់ឧបាទកគណៈដល់ពេលគាត់នេះគាត់ដាក់ថាបឋមប្រវាំងអញ្ចឹងប្រវាំងដំបងឯងឃើញប្រវាំងដំបងកើតទេអញ្ចឹងចិត្តដួងទី2បានទេបើគេប្រើពាក្យចិត្តដួងទី2បានអត់នេះកលបល័យខាងលើគឺបឋមប្រវាំងអានេះស៊ីគេនោះទុតិយៈចិត្តនោះឃើញទេចឹងទុតិយៈចិត្តហ្នឹងគឺចិត្តដួងទី2បន្ទាប់ពីបដិសន្ធិចិត្តតែបើចំពោះឈ្មោះថាប្រវាំង15 16ដងហ្នឹងអាប្រវាំងដំបូងគេហៅថាបឋមប្រវាំងអញ្ចឹងហ៎ចឹងអត់ចាអ្នកគ្រូគាត់ឈ្មោះប្រវាំងហ្នឹងគេប្រវាំងឈ្មោះចិត្តចាជាកិច្ចរបស់ចិត្តដើរតួនាទីរក្សាអង្គភពឲ្យបងហ្នឹងអាចរស់នៅបានពេលបងសម្រាននោះនឹងឯងគឺប្រវាំងធ្វើការនឹងឯងតើណាបងអាចឹងបងអត់ពេលដែលបងសម្រានលក់បងឃើញរូបអត់តាមផ្លូវភ្នែកអត់ទេឬសំឡេងតាមផ្លូវតិចអត់ធំក្លិនគេធ្វើមហូបអីតាមចំហេះអមានពេលញ៉ាំបាយអីគេលក់អីសម័យពេលញ៉ាំបាយអីណាអត់ទេណាអញ្ចឹងយល់សពហ្នឹងគេហៅថាសុបិនអវិធ័យទៀតណាអញ្ចឹងអាពេលសម្រានលក់ឆឹងហ្នឹងគេហៅថាប្រវាំងកចិត្តធ្វើការអញ្ចឹងចិត្តមួយថ្ងៃអត់មានឈប់ធ្វើការទេរាល់ថ្ងៃណាសម្បីតែសម្រានលក់ក៏ដោយតើនេះបងបើសិនជាប្រវាំងចិត្តអត់ធ្វើការចកតែមិនធ្វើការបបអញ្ចឹងមានអ្នកខ្លះសម្រានឲ្យទៅរហូតទេហ្នឹងហើយមកពីអាពេលប្រវាំងអត់ធ្វើការចកតែចិត្តវាធ្វើការអញ្ចឹងបានមានលោកពូម្នាក់គាត់ថាចែកចំអាប្រវាំងនេះខ្លាំងជាងអុកស៊ីសែនទេវើយមែនអត់ទេបើវាអត់ធ្វើការចង់ដាក់អុកស៊ីសែន10តោនទៀតក៏អត់មានកើតដែរណាអញ្ច
ចឹងដំណរនៃរូបកលាបដែលដល់ពេលយើងនិយាយរឿងអស់ហ្នឹងទៅយើងលំអោនទៅរឿងធម៌ព្រះអង្គជ្រៅអត់ទេចឹងរឿងគ្រប់យ៉ាងកើតព្រោះហេតុទេអត់មានកើតព្រោះអុកស៊ីហ្សែននេះណាព្រោះនៅក្នុងផ្ទៃម្ដាយអត់មានអុកស៊ីហ្សែននេះណានិរោធសមាបត្តិអត់មានអុកស៊ីហ្សែននេះណាតែរួចទេរួចហើយឡើយយើងសាក់បិទច្មោះ10នាទីមើលយកខ្នើយមកខ្ទប់នេះអារុនចេញដែលចេញអាចចេញខ្យល់បាន10នាទីមើលអតេអតេអញ្ចឹងចាប់ផ្ដើមពីឧបាទកណៈនៃបដិសន្ធិចិត្តចិត្តតសមុដ្ឋានទាំងឡាយរាប់ចាំតាំងពីឧបាទកនៃបឋមវង្គចិត្តឧតសមុដ្ឋានទាំងឡាយរាប់ចាំតាំងពីថិតិកាលនៃបដិសន្ធិចិត្តនេះក៏ប្រាប់មកអស់ហើយអញ្ចឹងអាហារសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីការផ្សាយទៅនៃអោជាប្រៀបដូចជាភ្លើងប្រទីបផងខ្សែទឹកទន្លេផងឯគេមិញបល័យមិញថាម៉េចទីបៈជាលាអញ្ចឹងហ៎ទីបៈជាលាវិយៈអាហារសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីការផ្សាយទៅនៃអោជាប្រៀបដូចជាភ្លើងប្រទីបផងខ្សែទឹកទន្លេផងរមែងប្រព្រឹត្តទៅជាប់មិនដាច់រហូតដល់រាប់ជីវិតនៅមានក្នុងកាមលោកអញ្ចឹងក្នុងប្រវត្តិការនឹងរូបក4យ៉ាងនឹងកើតអត់ឈប់ទេតើណាដំណរនៃរូបកលាបដែលកើតឡើងព្រោះសមុដ្ឋានទាំង4គឺកម្មសមុដ្ឋានទាំងឡាយចាប់ផ្ដើមពីឧបាទកណៈនៃបដិសន្ធិចិត្តចិត្តសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីឧបាទកណៈនៃបឋមវង្គកចិត្តអុតុសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីថិតិកានៃបដិសន្ធិចិត្តមកស្រួលចិត្តមកស្រួលយល់ទេស្រួលយល់ជាងមិញទេស្រួលអា yes នឹងឯងគាត់រាប់មកអស់ហើយមិញមើលខ្ញុំបញ្យល់ពីបល័យមិនពិបាកយល់ដឹងនៅត្រង់ណាត្រង់ណីទេមុបាទាយៈតែគ្រូថាឧបាទាយៈអញ្ចឹងវាមិនវែងហោអាហារសមុដ្ឋានទាំងឡាយរាប់ចាប់តាំងពីការផ្សាយទៅនៃអោជាអញ្ចឹងឃើញគេអត់ដាក់កាលទេឃើញគេអត់ដាក់កាលអត់ពេលព្រោះអាស្រ័យលើអាហាដែលអាចផ្សាយទៅផ្សាយទៅពេលណាអាហារចរុបកើតឡើងពេលនោះចឹងពេលខ្លះដែលយើងហត់នឿយពេកបេះដូងយើងវាពិបាកធ្វើការអ្នកខ្លះដូចខាងគាត់ដាក់អេនជីតរិងទៅឃើញគាត់កាំងបេះដូងហ៎អាហ្នឹងក៏វាអាចរឿងឃើញដល់ពេលរៀនធម៌ព្រះអង្គស្អីគ្មានដែរវិជាពេទ្យនៅនឹងទាំងអស់ហ៎រូបកាយព្រោះអីរូបកាយព្រោះអីហើយកាលយើងនិយាយពីបាជកៈដែលចូលបើថាពេទ្យហ្នឹងវាដឹងរឿងអស់ហ្នឹងឃើញវាជួយយើងបានហ៎តែបើពេទ្យអត់ដឹងចិត្តដាក់រាវទៅឲ្យ10យកឆ្នាំ10ថ្ងៃទៅហូបសិនហើយមានការអីស្រួលស្រួលមកវិញដាក់10ថ្ងៃទៅទៀតសាយកយើងសាហ៎អញដាក់អានេះមិនត្រូវអញដាក់នោះម្ដងរាវហ៎តែដល់ពេទ្យពេទ្យណាដែលដឹងរឿងអស់ហ្នឹងអាចដឹងណាឃើញទេតាក់តោប្រាំងនេះរូប4យ៉ាងកាត់ឡើងអាចចុងក្រោយអញ្ចឹងមរណកាលឯងមិញខ្ញុំអានឲ្យអស់ណាឥឡូវមកមើលខ្មែរមកខ្ញុំយល់ខ្លួនឯងហើយរូបហ្នឹងកាត់ចុងក្រោយរលត់ពេលកើតឡើងពេលណាដល់លុតចុងក្រោយពេលណាដោយសារតែយើងអត់មានពេលច្រើនឥឡូវយើងដើម្បីបញ្ចប់រឿងហ្នឹងឲ្យចូលទៅពីបន្តិចទៀតតើអត់អញ្ចឹងយើងចំណែកក្នុងការរៀបស្លាប់កម្មជ្រូបទាំងឡាយរមែងឈប់កើតអញ្ចឹងម្ដងណាអានមួយណា
ចំណែកឯក្នុងការរៀបស្លាប់កម្មជ្រូបទាំងឡាយអញ្ចឹងកម្មជ្រូបទាំងឡាយដែលកើតឡើងមានកម្មជ្រូបទាំងឡាយមានមែនកម្មជ្រូបទាំងឡាយមាន5 4ហើយបើជាអនេកន្តមានមែនដាក់មាន9ទៀតអញ្ចឹងស្មើមែន18រមែងឈប់កើតរាប់ចាប់តាំងពីថតកាលនៃចិត្តទី17ចាំមើលខ្ញុំប្រាប់អាចារ្យទី17នឹងថតកាលត្រង់ណាណាអៃដោខាងលើដែរនឹងខំម៉ៅដែរនឹងខំហ៎អៃដោខាងលើចតចិត្តកម្មជ្រូបផងដែរបានកើតឡើងហើយក្នុងឧបាទកណៈដែលប្រព្រឹត្តទៅមុនថតកណៈបានកើតឡើងអញ្ចឹងសឹកតែរឿងវិថីចិត្តមែនអត់អញ្ចឹងយើងអត់យល់ទេមែនទេអត់អីទេអានសិនណាក្នុងឧបាទកណៈដែលប្រព្រឹត្តទៅមុនថតកណៈបានកើតឡើងរហូតដល់កាលដែលស្មើនឹងចុតចិត្តទៅប្រលត់អញ្ចឹងយើងត្រូវចាំរឿងពីរយ៉ាងទី1អរូបកើតព្រោះកម្មនឹងវាឈប់កើតតែវាអត់ទាន់រលត់ទេព្រោះរូបអលត់ក្រោយចិត្តមែនទេមែនអត់យ៉ាងហើយរូបមានអាយុយូរជាងចិត្តមែនទេអញ្ចឹងក្នុងចិត្តម្ដងវាមានឧបាទគេហៅថាអនុគណៈតូច3មែនអត់តែរូបវាមាន49មែនទេរូបដែលវាតាំងនៅបានវាមានអនុគណៈ49អនុគណៈមែនអត់ចានឹងសង្ឃាដឹងឯងអូអូខេអូខេអត់អីណាចាំខ្ញុំប្រាប់ណាតោះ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 អត់អីតោះតោះរហូតដល់កាលដែលស្មើនឹងចុតិចិត្តទៅប្រលត់បន្ទាប់ពីកាលជាទីរលត់ទៅនៃកម្មជ្ជរូបនិងអាហារជ្ជរូបទាំងឡាយក៏រលត់ទៅដែរអញ្ចឹងកាលណាកម្មជ្ជរូបរលត់អាហារជ្ជរូបក៏រលត់បន្ទាប់ពីកាលទីរលត់នៃកម្មបន្ទាប់ពីកាលជាទីរលត់នៃតិចិរូបទៅតិចិរូបមានន័យថាម៉ាងមានអីគេចុតិចិត្តហ្នឹងចិត្តអត់ទេចិត្តអញ្ចឹងចិត្តអលត់ទេអលត់អញ្ចឹងកម្មជ្ជរូបអលត់ទេអ្ហ្មងអាហារជ្ជរូបអលត់ដែរហ៎អញ្ចឹងតិចិត្តហ្នឹងមានន័យថាកម្មចិត្តហ្នឹងអីគេអាហារីកាតរីកាកាសឡើការីកាឡើងតគ្នានៃឧតសមុដ្ឋានរូបរមែងប្រព្រឹត្តទៅដរាបគេហៅថាសាសពអបិនឹងយូរជាងគេតោះហើមប៉ោងអីក៏នៅតែគាត់ដែរហ្នឹងហើយហ្នឹងហើយមកមើលគាត់សរុបឲ្យអត់នេះកម្មជ្ជរូបទាំងឡាយរមែងឈប់ការរាប់ចាំតាំងពីថតិកាលនៃចិត្តដួងទី17អីដល់ខាងលើអត់កើតទេតគូវិធ័យចិត្តបានចេញណាបិចអត់បិចមេដៃមិនខេឡុងមិនបាលត់អញដាក់មកបងគូថៃចិត្តខាងក្រុមម៉ានកម្មចិត្តកណាមិនបិចនឹងឯងបិចគីបອດមិនទេបិចនឹងគូខូចរបស់គេឡងអញ្ចឹងអីគេកម្មជ្ជរូបទាំងឡាយរមែងឈប់កើតរាប់ចាប់តាំងពីថតកាលនៃចិត្តដួងទី17អីដល់ខាងលើនៃចកតេចិត្តចឹងយើងមើលច្បាស់ហ่ะកម្មជ្ជរូបរមែងឈប់កើតមិនមែនវាអលត់ទេណាគ្រាន់តែវាឈប់កើតទេណា
តោះនេះឥឡូវឧទាហរណ៍អានេះចកតែកចិត្តណាប្រវាងប្រវាងចឹងឧទាហរណ៍ថាគាត់នៅបើកភ្នែកនៅលើសំឡេងអីនេះបញ្ចធាកើតឧទាហរណ៍ចឹងណាវាមានអតីតប្រវាងដូចគ្នាចឹងមកវាមានអីមានអីគេទៀតប្រវាងកចលណៈប្រវាងកពុយចេតៈបញ្ចធាអីចឹងមកបើសិនជាឲ្យបន្តមកអីគេមានចក្ខុសោតៈឃានៈជីវហាកាយៈចឹងមកបន្តមកអីគេសម្បដិឆានៈសន្តិរណៈវោថាបណៈជវណៈឧទាហរណ៍ថាជវណៈនៅក្នុងអ្នករៀបស្លាប់នឹងមានតម្មានដងឧទាហរណ៍ថាមាន4ដងឬ5ដងចុះតើអីចឹងតើអត់តើអីបងតើមានវិធីចិត្តផងញោមមើលវិញោមមើលឈប់ញោមមើលវិធីចកតែផ្លែញោមមើលចកតែវិធីផ្លែណាចំក្អកដាក់មីក្រូទៀតមរណាសន្នវិធ័យចក្ខុទ្វារវិធ័យរូបបែបនៃវិភូតារមគនកវិធ័យអញ្ចឹងចក្រវណ្ណនឹងកើតបានតែអីគេ4ឬ5ណានេះបាន4 4 5អញ្ចឹង5នៅ1 2 3 4 5ហើយចុតេចឹងកាលណាវិធ័យនឹងចុតេចុតេហើយប្រវាងការៈប្រវាង15អាច15ដល់16ដងតោះនេះដងមានន័យថា10ចឹងអោច្រឡំបដិសន្ធិហើយអចតេហើយបដិសន្ធិភ្លាមបដិសន្ធិហើយបានប្រវាង15ដល់16ដងអញ្ចឹងយើងមានសម័យឃើញពេលដែលរូបកើតព្រោះកម្មដំបូងហ៎អញ្ចឹងនេះរូបកើតព្រោះកម្មដំបូងឃើញឧបាទកណៈនៃបដិសន្ធិរូបកើតព្រោះកម្មកើតឡើងហ៎មែនអត់ចាអញ្ចឹងកលែងត្រង់យើងនិយាយពីអីគេក
កម្មជ្ជរូបទាំងឡាយរមែងឈប់កើតរាប់ចាប់តាំងពីថតកាលនៃចិត្តឌួងទី17អីដល់ខាងលើនៃចតិចិត្តឧទាហរណ៍ថាចិត្តឌួងទី17មានអីគេអតីតប្រវាងនេះការប៉ិតនៅខាងមុខអតីតប្រវាងនេះមានច្រើនដងដោយសារតែឲ្យគ្រប់17គណៈចឹងគេប្រាប់ថារមែងឈប់កើតអីដល់ខាងលើនៃគេដួងទី17នៃចតចិត្តចឹងក្នុងវិធ័យចិត្តមួយខ្សែមានប៉ុន្មានគណៈ17គណៈអញ្ចឹងក្នុងគណៈនេះក្នុងគណៈចតចិត្តនេះណានៅក្នុងកន្លែងនេះអាចមានប្រវាងដែរតើណាអញ្ចឹងធ្វើម៉េចឲ្យគ្រប់17គណៈអញ្ចឹងកាលណាគ្រប់17គណៈគេប្រាប់ថាម៉េចគេប្រាប់ថាកម្មជ្ជរូបទាំងឡាយរមែងឈប់កើតរាប់ចាប់តាំងពីថតិកាលនៃចិត្តដួងទី17អញ្ចឹងថតិកាលរាប់តាំងពីណាអានេះឧបាទកណៈឯនេះអតីតប្រវាងនេះមាន3គណៈតូចអត់មានអញ្ចឹងមានឧបាទកមានអីគេថតិភាំងកៈអញ្ចឹងគេប្រាប់ថាអានេះក៏មាន3ដូចគ្នាណាមាន3ដូចគ្នាអញ្ចឹងតែខ្ញុំនិយាយថារូបមាន49មិញហ្នឹងដោយសារអីអូមកថាចិត្តទាំងអស់រហូតដល់ចកតែចិត្តមាន17គណៈ17គណៈគុណនឹង3ស្មើប៉ុន្មាន51អញ្ចឹងកាលណា51រូបកើតឡើងត្រង់ឧបាទកណៈនៃអីគេអតីតប្រវាងចិត្តណាចិត្តកើតឡើងត្រង់នេះមែនទេចឹងបន្តពីចិត្តកើតឡើងនេះចឹងថតិនេះ3រហូតមកដល់ភង្កកណៈនៃចតចិត្តចឹងអាចតចិត្តនេះមាន3គណៈដែរអត់មានឧបាទៈថតិភង្កទៀតអត់មានចឹងគេប្រាប់ថានៅត្រង់ថតិកាលនៃអីគេចិត្តដួងទី17នេះថកនេះចិត្តដួងទី17មានអត់នេះអីដល់ខាងលើបើរាប់ពីខាងនោះមកអានេះដួងទី17ចឹងគេប្រាប់ថានៅក្នុងថតិកណៈនៃដួងទី17នេះរូបកើតព្រោះកម្មនឹងឈប់កើតហើយវាកើតត្រង់តែឧបាទកណៈនេះទេចឹងរូបកើតព្រោះកម្មគ្រាន់ឈប់កើតទៅដល់លត់ទេតែវាលត់នៅណាអលត់នៅណាអលត់នៅភង្កកណៈនៃចតិចិត្តតែវាឈប់កើតតាំងពីត្រង់នេះតែសួរថាវាឈប់កើតក៏ប៉ុតមែនប៉ុន្តែវាសួរថារូបនឹងវានៅហ៎នៅរហូតដល់ភង្កកណៈនៃចតិចិត្តអញ្ចឹងពេលដល់កណ្ដាលឡើងហ្នឹងវាលត់ហើយក៏វាឈប់កើតទៀតដែរតើណាតែវាកើតនៅណាទៀតនេះឧបាទកណៈនៃបដិសន្ធឧបាទកណៈនៃបដិសន្ធតែអញ្ចឹងវាឃើញវាធ្វើការរហូតនេះវត្តដាក់ហ្នឹងវាវើការស្លាប់អញ្ចឹងដដែលហ៎ដដែលគេប្រាប់ទៀតណាកម្មជ្ជរូបផងដែរបានកើតឡើងហើយក្នុងឧបាទកណៈដែលប្រព្រឹត្តទៅមុនថតិកណៈបានកើតឡើងរហូតដល់កាលដែលស្មើនឹងចតិចិត្តឃើញហ៎តើបរលត់កម្មជ្ជរូបផងដែរបានកើតឡើងហើយក្នុងឧបាទកណៈ
កើតឡើងត្រង់អបាយតេកណាអត់កើតឡើងត្រង់អបាយតេកណាអត់អញ្ចឹងភៈក្នុងថេតេកណៈនេះវាឈប់កើតហើយប៉ុន្តែសួររូបនឹងវានៅហ៎នៅប៉ុន្តែវារត់ត្រង់ចុតេចិត្តកម្មចរោផងដែរកើតឡើងហើយក្នុងអបាយតេកណៈដែលប្រព្រឹត្តទៅមុនថេតេកណៈបានកើតឡើងរហូតដល់កាលដែលស្មារងចុតេចិត្តទៅរលត់អញ្ចឹងកើតឡើងតែត្រឹមនេះឈប់កើតណាតើនេះកើតឡើងនេះកាលនេះកើតកើតទៀតហ្នឹងមិនអត់កើតទេណាចកតេវិធ័យហើយនៅកើតរូបទៀតប៉ុន្តែវាឈប់កើតទៀតហើយប៉ុន្តែសួរថាបើសិនជាវិធ័យធម្មតាកម្មជ្ជរូបហ្នឹងអានេះក៏កើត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 បើវិធ័យធម្មតាមិនមែនជាចកតេវិធ័យតើនេះបងតែបើជាចកតេវិធ័យវាកើតតែត្រង់នេះមួយគត់ហើយវាឈប់កើតទៀតហើយប៉ុន្តែរូបនឹងវាតាំងនៅហ៎តាំងនៅរហូតដល់ចកតេចិត្តມັນវាលត់តើអត់យល់ព្រៀលព្រៀលសិនតោះណោះពួកដឹងតែយល់ព្រៀលព្រៀលហើយអញ្ចឹងបើហេតុហេតុអីបានយើងអាចនិយាយថារូបនឹងរូបបើសិនជាវាមិនមែនជាវិធ័យចកតេចិត្តហ្នឹងវាកើតរហូតទេដោយពីអីគេខណៈនេះខណៈនេះកម្មជ្ជរូបត្រូវអត់កម្មជ្ជរូបផលិតរាល់រាល់ខណៈចឹងរាល់ៗខណៈនឹងមានន័យថាម៉េចអឧបតៈក៏វាកើតតៈតៈគណៈទុយនឹងក៏វាកើតភង្គៈគណៈនឹងក៏វាកើតទៀតកើតរហូតអត់ឈប់ទេឈប់ឈប់តចកតៈចិត្តនេះកើតឡើងបានវាកើតបានវាឈប់កើតនេះដល់ឧបតៈគណៈនេះវិថីចកតៈនេះបានវាឈប់កើតវាកើតហើយវាឈប់កើតត្រង់តៈតៈគណៈនេះទៅទៀតតែវាតាំងនៅតែវារលត់នៅនោះយល់ទេផងម៉ៅវារលត់ហើយផងម៉ៅអ្នកគូត្រាងយល់អត់ទេកណាចាប់ដើមម្ដងទៀតណាហ្នឹងរឿងថ្មីទៀតណាតិចច្រឡំយកអនាតរ៉ែទៅកើតឯភ្លាមហ្មងអត់មានផុនតែអត់មានឃើញស្អីមកខាំងសិនឯងអត់មានស្អីមកខាំងឯងអត់មានអត់មានខាន់សុំបីតែមកខណៈក៏គ្មានឯងអត់មាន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  no ចា7ថ្ងៃ100ណាថាថា7ថ្ងៃមិននិយាយថាដើម្បីកុំអោយរំឯងធ្វើបុណ្យហ្នឹងអូអូចាចាអរគុណច្រើនហើយគាត់អត់មកឯងគាត់អត់បានមកគាត់រវល់អូសាធុអូនណាអរគុណប្រាំអរគុណគាត់ផងអរគុណមិនយាយដល់ណាឡៃទួលនំចាអញ្ចឹងយើងចាចាអញ្ចឹងរឿងធ្វើបុណ្យទី1គឺរលឹកកម្មពិតលោកសោធរពេលបុណ្យធ្វើម៉េចមើលអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណំវិញ្ញាណំបច្ចយានាមរូបังនាមរូបังបច្ចយាគេនេះសាលាយតនាំងសាលាយតនាំងភាសាភាសាយតអីគេបច្ចយាអីគេទៀតវេទនាវេទនាបច្ចយាតណ្ហាតណ្ហាបច្ចយាភវៈអបាទានណាហាអបាទានចំឥឡូវអុយតោះពេលបន់ខ្មោចគេសូត្រដល់ហ្នឹងមកទេអញ្ចឹង
កំពុងឲ្យយើងអ្នកនៅរស់នឹងពិចារណាថាពេលដែលខ្លួនឯងស្លាប់ពេលដែលបុគ្គលម្នាក់កើតឡើងព្រោះអវិជ្ជាជាបច្ច័យហ្នឹងវាត្រូវកើតអានោះឲ្យចុងក្រោយផលមុខចាក់របស់ជាតិហ្នឹងគឺជរានិងមរណៈឲ្យមានផលអមទេផលអមគឺសោកៈបរិវេតៈទុកនោះណាឧបាយាសៈអីណានឹងគឺផលអមទេអ្នកកើតមកខ្លះក៏គេសប្បាយរហូតដល់ងាប់អីអត់ចរងថ្ងៃនេះដាក់បាបនឹងលោកដាក់ថាស្អីគេអីគេកាយនេះមិននៅយូរឡើយដូចជាស្អីស្អីនាំគ្នាសាធុគដូចលោកឲ្យពោស្អីចឹងការពិតសាធុគរឿងអីអត់យល់ទាំងអស់ស្មារលោកឲ្យពោឲ្យលៀបឲ្យចៃបើពីលោកនាំសោតែបានចាំអត់យល់ដែរទាំងសោទៅអូប្រេសយើងចង់មើលសន្តិកិច្ចពិចារណាទាំងអស់ដល់ពេលអញ្ចឹងសំភ័យហ្នឹងអ្នកចាហើយសួរថាអញ្ចេះឥឡូវយើងពិចារណាមួយទៀតបើសិនជាយើងចេះគិតតិចទៀតណាឥឡូវខ្ញុំសួរថាព្រះអង្គប្រោសសัตว์ហ្នឹងរឿងអីឥឡូវព្រះអង្គទៅផ្លុំមកញោមមកញោមមកញោមចង់ដាក់ថែមិនមែនណាញោមមកញោមហើយញោមញោមអត់ទេកុំនិយាយកុំនិយាយអារឿងហ្នឹងញោមអូសតែសម្ញកលាំងអីអីណាណាញោមសួរថាតើអរិយបុគ្គលសម័យដែលព្រះសម្មាសម្ពុទ្ធគង់នៅរួចផុតចាក់ទុកឬក៏បានសោតាបត្តមអនាគិមិមៈសារហតមៈហ្នឹងបានដោយសារអីមកខ្ញុំសួរដោយសារតែស្ដាប់គេថាព្រះអង្គហើយយល់ន័យនោះកាត់កលេសចឹងអាស្រ័យបញ្ញាបងឯងដាក់អត់ទេអាស្រ័យបញ្ញាខ្លួនឯងមានអាស្រ័យបញ្ញាព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធមានបញ្ញាដឹងចិត្តបងដឹងឧបនិស្ស័យបងមកប្រោះបងហើយក៏ដឹងថាបងកំពុងតែចិត្តត្រាស់ដឹងហើយបានមកបន្តអត់ហ្នឹងមកអត់ចិត្តត្រាស់ដឹងអត់មកទេយូរទៀតណាតោះនេះប៉ុន្តែនៅតែអាស្រ័យបញ្ញាបងខ្លួនឯងសំមកមកប៉ះចំពេលបច្ច័យគ្រប់បានជួបព្រះសម្មាសម្ពុទ្ធតោះនេះធំសំជាមួយគ្នាមកយូរហើយតែអត់តែខ្ចីបញ្ញាព្រះអង្គមកកាត់ក្លេសឲ្យទេព្រះអង្គឲ្យខ្ចីបញ្ញាព្រះអង្គកាត់ក្លេសឲ្យកណាផងបានទេអញ្ចឹងបានជាយើងត្រូវអាស្រ័យធម៌តែធម្មទេសនាហ្នឹងគឺឲ្យយើងយល់ហ្នឹងណាឲ្យយើងយល់ហើយយើងពិចារណាហើយយើងកាត់ក្លេសខ្លួនឯងហ្នឹងណាហើយខ្ញុំធំនិយាយត្រែអត់ទេថាព្រះអង្គមានផ្ដាំឲ្យយើងនឹងធ្វើស្អីឲ្យព្រះអង្គអត់ទេថាទាំងអស់គ្នាអើយយកធម៌នឹងតបត្តិបត្តិឲ្យរួចផុតចាក់ទុកទៅនឹងឲ្យបំណងព្រះអង្គពិតប្រាកដនោះអត់មានមកផ្ដាំឲ្យធ្វើអីឲ្យព្រះអង្គទេស្មាតោះគ្រាន់ថាបុគ្គលដែលមិនមានកម្លាំងខ្លាំងអាស្រ័យអារម្មណ៍អាស្រ័យឃើញរូបព្រះអង្គអាស្រ័យឃើញពោធិព្រឹកអាស្រ័យឃើញសង្សាវៈណាអាស្រ័យសិនអាស្រ័យសិនបញ្ញាវិខ្សោយបញ្ញាគេខ្លាំងគេអត់មានច្បោកបោកបល់អីមួយយើងនឹងទេរកគេមិនឃើញទៅទៀតអត់មានចេញពីតដងអីណាមកឲ្យគេឃើញទេលោកអើយខ្ពស់ម៉ាច្អាប់ងោងជាងនោះអ្នកម្នាក់អ្នកបានឈានបានអីហ្នឹងគេកុំថាឲ្យអ្នកបានឈានតំបែទេវតាគឺខ្ពស់ណាស់យើងនោះ
មើលអ្នកឆ្លើយហ៊ីនឹងមិនវិញហ៊ីអោយហ៊ីអោយគាត់ហ៊ីអ្នកឆ្លើយកណាសំអាងទៅដល់នេះបានហើយអត់អីនឹងដល់ដែរយ៉ាងតាមសំអាងបរន្តិចតន្តាយោមិនខាន់បានទៅឡើងពីប្រសងបញ្ជានឹងធေါ်តើតំអង្គការយល់ឡងបលៃតាគុំនេះអត់ខំអីទេបងតើប្រសំខ្លះនឹងតោកទៅយល់អំពីសាគុំនេះមានន័យថាយុទ្ធយល់ពុទ្ធបរិស័ទក៏ស្ដាប់ទៅយល់ព្រោះតើតំក្នុងអវិជ្ជាបញ្ញាសង្ខារាសង្ខារទាំងឡាយការមានរូបចាស់ជាអវិជ្ជាចំណាញ់នោះមានការណែនាំយើងមានអវិជ្ជាអ្វីដែលយើងធ្វើនៅជុំគំពាក់ក្នុងវត្តដាក់នេះមិនដឹងគណាយើងឡើងយល់សាទុនេះមានន័យថាមិនខុសទេព្រោះយងយល់បានស្ដាប់ពីព្រះសង្ឃស្ដាប់ជាទៅយល់ហើយការណែនាំយើងយល់អំពីខាង5អីមានក្នុងពុទ្ធបរិស័ទអាចបដិបត្តិបានចាំមិនយល់គណាអត់ទៅថាសាធុគេនិយាយពីរឿងងាប់ហើយឧស្សាហ៍ធុំតែអញ្ចឹងណាមិនចឹងទេអញ្ចឹងបញ្ជាក់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអញ្ចឹងគណាហ្នឹងហើយអញ្ចឹងសាធុនេះមានន័យថាយើងដឹងយើងយល់យើងព្រមយើងព្រមទទួលយកការប៉ិតអញ្ចឹងមិនហ៎គណាអរហើយតកតងនឹងប្រសងសូត្រខ្លះក៏ទៅតាមការបញ្ចេញរៀនអីហ្នឹងមានច្រើនយើងបានគាត់សិក្សាមកហើយឆ្លងកាត់អ្នកបុគ្គលនេះពីមុនមកក៏មិនយល់ដល់ហ្នឹងក៏មិនយល់ច្បាស់ដែរបាទតែអាចជួយនឹងបបសាខ្លះខ្លះយើងសារទូនេះមាននិយាយរឿងខ្លះតែអីហ្នឹងទៅយកសារទូឲ្យមិនខំអីទៅមានតែយល់នឹងចិត្តញោមចាំបើព្រោះធម៌ព្រះអង្គនេះមានអីជ្រៅណាស់ត្រង់ទាំងសំឲ្យបានយល់ហើយហ្នឹងក៏មិនកត់ទៅយល់ដែរក៏មិនប្រកាសថាបានរៀនព្រះអង្គហើយក៏មិនប្រកាសថាបានបានបានគ្រប់រឿងហើយតទៅក្នុងធម៌វិន័យមានទៅពិបាកហើយបានសិក្សាហើយក៏ទីណីនឹងមានតំណែងទៅត្រូវបាទមានត្រូវទាំងអស់បាទចឹងមួយអ្នកតែហ៊ាននឹងមានវិន័យគេអីហ្នឹងព្រោះពីលើកឡើងមកថាតែហ៊ាននឹងវិន័យខ្លាំងជាងប្រសាងប៉ុន្តែតាមការឆ្លងកាត់បទសោតអនុវត្តតនេះត្រឹមតែវិន័យផងតាហ៊ានមិនអាចស្មើនឹងវិន័យរបស់សង្ឃវិញ
ដល់ហើយទៅបីការត្រូវក៏តាមបតិបត្តិអីមួយដំណើរតើត្រូវអីហ្នឹងគោត្រូវបំបានស្រាលតាមជំនឿមួយមានចាស់ថាយើងការរៀននេះគឺមិនមែនជាការតទៅគឺជាការប្រងទទួលតាមតាមស្មារតីតាមជំនឿប្តីនិងចិត្តប្រាប់យើងកន្លែងហ្នឹងទៅកុំស្គាល់ក្នុងពុទ្ធសាសនាសាធុសាធុសាធុដូចជាមហាថេរៈលោកបានមានថេរៈលិកាមកអញ្ចឹងចឹងពាក្យថាសាធុនឹងមានន័យថាយើងស្របតាមដូចជាយើងឆ្លើយយល់អត់យល់បន្តអញ្ចឹងណាដូចគ្នាដែរអញ្ចឹងយើងមករៀនធម៌នេះហើយយើងបើកចិត្តឲ្យទលាយអនុគ្រោះគ្នាអត់ដឹងឥឡូវយើងដឹងមែនទេអញ្ចឹងខ្ញុំសង្កេតឃើញអ្នករៀនអភិធម្មដំបងដឹងមកនឹងច្រើនតែមានសក្តីថ្នាំងថ្នាក់ដូចរៀងទៅតោះអ្នកអត់ដឹងវាមែនជាធម្មជាតិដំបងនឹងច្រើនអញ្ចឹងមែនគេថាដឹងហើយចង់ឲ្យគេដឹងដែរហើយចង់ទាញគេថាគេដឹងខុសនោះឲ្យមកដឹងត្រូវដូចយើងដែរប៉ុន្តែខ្ញុំក៏ដំបងក៏អញ្ចឹងដែរដូចគ្នាអាចិតនឹងខ្ញុំធ្លាប់ហើយបើខ្ញុំនិយាយនឹងប៉ុន្តែដល់ពេលយើងដឹងរៀងច្រើនពីគ្រប់ជ្រុងទៅទៅដឹងថានិស័យខុសគ្នាហើយអនុគ្រោះគ្នាបានបើសិនជាយើងមករៀនធម៌ហើយបើសុំបីតែចិត្តនឹងយើងធ្វើមិនបានផងឲ្យគ្នាអ្នកមិនដឹងនឹងរត់តែអត់ហើយមែនទេមែនទេអញ្ចឹងចិត្តយើងនឹងលើកឲ្យខ្ពស់ចិត្តយើងនឹងមានគុណធម៌ឲ្យខ្ពស់ដើម្បីឲ្យលម្អនៃការសិក្សាធម៌ហ្នឹងគេមិនបាច់ទៅប្រាប់គេថាខ្ញុំធ្វើល្អក៏មិនបាច់ទៅនិយាយថាខ្ញុំរៀនធម៌ដែរបញ្ចេញតាមសកម្មភាពដែរយើងធ្វើនឹងគេគង់តែដឹងទេជាគំរូគេកុំឲ្យខូចធោលំអធោព្រះអង្គអ្នករៀនធោហើយគេប្រើពាក្យថាអ្នករៀនធោបោកឆ្ងាញ់ជាងអ្នកអត់រៀនធោណាអ្នកអត់រៀនធោខ្លះតែគេចិត្តគេវាប្របីចិត្តគេវាល្អអញ្ចឹងខ្ញុំចាំពាក្យមហាថេរៈម្អងលោកថាសន្តានបែបហ្នឹងណាសន្តានរបៀបថ្នាក់កលេសក្រោតក្រៀតដែលមើលទៅវាឃើញចងងោហ្នឹងណាមិនគួរមានក្នុងសន្តានអ្នកដែលរៀនធោព្រះអង្គហ្នឹងហើយទេអញ្ចឹងដូចផន្តេលោកមានថេរដីកាមិនអញ្ចឹងសាធុនឹងមិនមែនខុសអីទេបើសូមបីតែយើងស្ដាប់មិនយល់ហើយយើងលំអោនចិត្តទៅធម៌ព្រះអង្គនឹងក៏អាចសាធុបានដែរប៉ុន្តែបើបានជាយើងយល់ទៀតវារិតតែល្អយើងអាចបានយកធម៌នឹងមកពិចារណាហើយដោយរឿងឧបាទកណៈថេតកណៈអីនឹងមិនបើមិនរៀនយល់ដែរអត់យល់ទេសាធុមានន័យមិនយ៉ាងគ្រូសាធុនឹងខ្ញុំនិយាយមិនអញ្ចឹងថាព្រមព្រមជួយខ្ញុំឃើញគេដួលកង់គេថាសាធុចុះសាធុនឹងសាធុព្រមមកហែងដួលកង់ហ្នឹងព្រោះស្អប់គេហ្នឹងអានឹងអត់ខកអត់បានទេគ្រូអានឹងបានទេគ្រូណាអាកុសលចិត្តកើតឃើញគ្នាដួលកង់ហើយសាធុចុះអត់ថាសាធុឲ្យស្លាប់តែឯងព្រមសុបាយនឹងឃើញគេដួលមែនព្រមមែនសិតតែនៅក្នុងផ្លូវល្អទាំងអស់ណាអូស្លឺសូអាបកលដែលយើងស្អប់នឹងគ្រោះថ្នាក់ចរាចរណ៍ស្អប់យើងថាសាធុហ្អែងអញ្ចឹងចោះចាគាត់នឹងថាពាក្យថាព្រមតាមព្រមតាមរឿងអាក្រក់ក៏ព្រមតាមព្រមតាមរឿងល្អក៏ព្រមតាមហើយពាក្យថាកម្មនឹងមិនបានទាំងពីរដែរ
មានអកុសលកម្មនិងមានកុសលកម្មឃើញទេមនសិការៈហ្នឹងมันបានពីរដែរអនិយោនិងសោមែនទេយោនិសោមនសិការៈហ្នឹងអនិយោសោមនសិការៈឃើញទេចេតនាហ្នឹងក៏បានទាំងពីរដែរចេតនាដែលជាតូកម្មហ្នឹងក៏បានទាំងពីរឃើញទេអញ្ចឹងយើងកុំចាប់តោអស់ដំណើរគ្នានិយាយប្រាប់គ្នាទៅនិយាយបានក៏និយាយកុំពឹតពើទៅពីនិយាយអាចង់អាចចេះឲ្យពើទៅពីនិយាយមើលមនុស្សផងកាលនោះត្រូវគេវាយម្ដាយពីដៃអីមើលកាលមើលវេលាមើលបុគ្គលផងមែនអាំងតែឯងចេះនឹងវត្ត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 គេកំពុងផឹកឆ្ងាញ់ផងឯងថានឹងអត់អីខូចសុខភាពអីចាអញ្ចឹងប្រហែលបន្តិចបន្ទាប់ពីការរលត់ទៅមិញយើងនិយាយឲ្យណាអញ្ចឹងគណៈណានឹងយល់ព្រាព្រាសិនណាណាអញ្ចឹងអាហារជារូបនិងចិត្តជារូបរលត់ឬក៏ឈប់ការត្រង់ភង្គគណៈនៃចតេចាត់អញ្ចឹងវាឈប់វារលត់ត្រង់នឹងចតេចិត្តរលត់ត្រង់ណាវារលត់ត្រង់នឹងដែរតោះណាអាហារជារូបតនៅរហូតដល់50អនុគណៈដកភង្គគណៈចេញអញ្ចឹងអ្នកចូលនិរោធសមាបត្តិបាន7ថ្ងៃសរសាទក៏ដោយសារកម្លាំងនៃអាហារជារូបនឹងត្រង់ត្រង់បានតែ7ថ្ងៃអញ្ចឹងបន្ទាប់ពីអាហារជារូបនឹងវារលត់ហើយអោជាដែលនៅផ្សាយទៅទូទាំងរាងកាយវារលត់ហើយវានៅបន្ត50អនុគណៈទៀតតោះនេះអញ្ចឹងបើយើងវាអ្នកស្លាប់ភ្លាមភ្លាមនៅតុននៅអីហាក់បីដូចអ្នកដូចនៅរស់និយាយចេះអញ្ចឹងអាឧតនេះសមុតឋាននេះរមែងប្រព្រឹត្តទៅរហូតដល់រាប់ណានយើងឃើញរូបនឹងមិនមែនមនុស្សទៀតទេដូចដូចទៅជាខ្មោចយើងមើលទៅឃើញខ្មោចហ្មងយើងមើលទៅហៅថាសាក់សពហ្មងតើនេះចឹងអញ្ចឹងចិត្តតច្រូបកើតចុងក្រោយត្រង់ឧបាទកណៈនៃចតេចិត្តហើយបន្ត48កណៈទៀតទៅប្រលត់អញ្ចឹងដោយសារអីដោយសារវិធ័យចិត្តហ្នឹងវាមានប៉ុន្មានកណៈមិញហ្នឹងឯងដោយសារអំណាចហ្នឹងឯងបានជាគេចាត់ថាវារលត់ត្រឹមណារលត់ត្រឹមណាវានៅត្រឹមណាតើនេះបងចាចឹងនៅពេលឧបាទកណៈនេះវាកើតរូបកាយព្រោះចិត្តតោះនេះតែវារលត់ត្រឹមបាន48កណៈចឹងអានឹងយើងដោយសារយើងអត់តន់រៀនវិធ័យចិត្តចឹងយើងពិបាកយល់ចំណាំរលត់គឺចតេចិត្តកម្មជ្ជរូបកើតចុងក្រោយត្រង់ឧបាទកណៈនេះចតេចិត្តចឹងចតេចិត្តរបស់វិធ័យរបស់ចតេចិត្តកម្មជ្ជរូបកើតតែកន្លែងហ្នឹងឯងហើយឈប់កើតទៀតហើយកម្មជ្ជរូបឈប់កើតទៀតត្រង់ថតេកណៈចឹងខ្ញុំគូមិញមិនគូឧបាទកណៈវាកើតតាំងតែថតេកណៈនឹងវាឈប់កើតតែវាតាំងនៅហ៎វាតាំងនៅគ្រាន់តែវាឈប់កើតអញ្ចឹងណានៃចតេចិត្តរូបថ្មីលែងកើតហ៎កម្មជ្ជរូបរលត់កើតទៀតត្រង់ភង្គៈកម្មជ្ជរូបរលត់រលត់ត្រង់ភង្គៈកណៈនៃចតេចិត្តអញ្ចឹងចាប់ហើយណាណពៀននៅបន្ទីចឯងចាំខ្ញុំដាក់នៅក្នុងក្រុមឲ្យមើលខ្លះហើយថ្ងៃដែលយើងរំលឹកមេរៀននឹងនិយាយតែពីណពៀនបន្តិចទេណពៀនបត់លក្ខណៈទីចតុកៈរបស់ណពៀនណាណានិយាយតែប៉ុណ្្នឹងទេហើយនឹងយើងរំលឹកសំណួរដើម្បីប្រឡងអញ្ចឹងគេប្រាប់ទៅថាម៉េចសង្ឃៈគាថាសំដែងពីរូបអីគេពីរូបសង្ឃនៅក្នុងកើតនៅក្នុងសង្សារវដ្តហ្នឹងអជិវង្សមតសន្តានាំងបណទេវៈភវន្តរេបដិសន្ធិមូបាទាយៈតថារូបังប្រវត្តតេរូបរមែងប្រព្រឹត្តទៅដោយដែលបានរៀបរាប់មកនោះ
ដោយរាប់ចាប់តាំងពីបដិសន្ធិចិត្តក្នុងភពដតីម្ដងទៀតនឹងឯងនៃសត្វដែលបានស្លាប់ទៅតាមន័យដែលបានពោរួចមកនោះអញ្ចឹងការពិតរូបអត់តន់ចប់ទេណារូបនៅនិយាយអំពីរូបនេះរូបវចរៈទៅទៀតប៉ុន្តែក្នុងខណៈនេះខ្ញុំនិយាយតែប៉ុណ្្នឹងឯងខ្ញុំឈប់និយាយទៀតហើយតើនេះតាមពិតបើនិយាយពីរូបលំអិតណានិយាយដល់រូបវចរៈទៀតតែដោយសារតែពេលវេលាយើងរៀនថ្នាក់មូលដ្ឋានវាដល់ពេលប្រឡងផងវានៅសល់ពេលតិចផងអញ្ចឹងខ្ញុំរៀនត្រឹមប៉ុណ្ណេះទៅគ្រប់គ្រាន់ហើយការពិតម្ចាស់រៀនដល់ហ្នឹងឯងមែនទេរៀនតែរូបឈ្មោះប៉ុណ្ណេះអូខេចាចាអញ្ចឹងថ្ងៃហ្នឹងយើងប៉ុណ្្នឹងចោះម្ចាស់អឺអត់ទឹកក្រោយមកអត់ទេកណាមកប្រឡងគេទៅតិចទេសំណួរតិចទេកណាមើលហើយហើយមើលសំណួរឲ្យມັນជាលំបាកអីទេណាទាំងអស់គ្នាខ្ញុំតានាទៅជាប់សំណួរនេះកណាតោះយើងតាំងចិត្តសុំកម្មតោសឲ្យក៏ដូចជាឲ្យអភ័យដល់សពសត្វទាំងឡាយទាំងពួងផងពុទ្ធេយោខាលេតោទោសោពុន្ធោធម្មតោតាំងមេមាំងធម្មទេយោខាលេតោទោសោធម្មោកម្មតោតាំងមេមាំងសង្ឃេយោខាលេតោទោសោសង្ឃោកម្មតោតាំងមេមាំងសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងកណាសូមអបគុណក៏ដូចជាសូមខន្តីអភ័យទោសដល់កណាកុំចាស់គ្រប់អង្គក៏ដូចជាសាសនាសាទាំងអស់មកមានអ្វីលឹះលោះខ្វះខាតជាងឲ្យអភ័យដល់គ្នាទៅវិញទៅមកណាកុំឲ្យមានពៀរវេរានឹងគ្នាអរគុណចា៎